ពុទ្ធបរិស័ទទាំងឡាយហេតុនេះបានជានៅក្នុងការសម្ដែងធម៌ទេសនាគេលើកឡើងថាជាកម្មវិធីពិសេសសម្រាប់ក្នុងកម្មវិធីបុណ្យបើបុណ្យមិនមានធម៌ទេសនាទេវាដូចជាអភ័ព្វដូចជាក្រលំបាកណាស់បានជាការសម្ដែងធម៌ទេសនាប្រសើរពិសេសហេតុនេះហើយបានអានិសង្ឃទាំងអ្នកស្ដាប់បានអានិសង្ឃទាំងអ្នកសម្ដែងក៏ប៉ុន្តែបានអានិសង្ឃតរតែស្ដាប់ដោយគោរពកាលពីជំនាន់ពុទ្ធកាលសម័យកាលមួយនោះព្រះអង្គគង់សម្ដែងធម៌នឹងក្នុងវត្តចេតពុនរួចអ្នកស្ដាប់ធម៌ទាំងអស់នឹងមានកិរិយាផ្សេងផ្សេងគ្នាអ្នកខ្លះស្ដាប់ធម៌ព្រះអង្គបេះស្លឹកឈើលេងបដាអ្នកខ្លះស្ដាប់ធម៌ព្រះអង្គយកដៃគូកវិះដីអ្នកខ្លះស្ដាប់ធម៌ព្រះអង្គដេកផ្កាប់ផ្ងាប្រែប្រួលអញ្ចឹងទៅរួចអ្នកខ្លះជជែកគ្នាមើលមេឃមើលផ្កាយអញ្ចឹងទៅអញ្ចឹងហើយព្រះអានន្ទនៅអង្គុយពីក្រោយខ្នងកាន់ផ្លិតបក់ប្រគេនព្រះអង្គឆ្ងល់ណាស់មិនក៏អ្នកស្ដាប់ធម៌ទាំងអស់នឹងមានកិរិយាផ្សេងផ្សេងគ្នាយ៉ាងនោះក៏បានលើកជាសំណួរទូលសួរដល់ព្រះដ៏មានប្រភិទ្ធមកបិទព្រះអង្គដោយចម្រើនរួចព្រះអង្គខំសម្ដែងធម៌នឹងខ្វាក់ខ្វាក់ដូចជាមហាមេឃកាលបង្អល់នៅភ្លៀងឲ្យធ្លាក់ចុះក៏ប៉ុន្តែមិនក៏អ្នកស្ដាប់ធម៌ទាំងអស់នឹងបែរទៅជាស្ដាប់ធម៌ដោយអាការៈផ្សេងផ្សេងគ្នាយ៉ាងនឹងទៅវិញព្រះអង្គព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាអានន្ទហើយអ្នកស្ដាប់ធម៌ក្នុងកាលនេះសម្ដីរបស់តថាគតនឹងមិនអាចរត់ចូលគ្រប់តិចរបស់អ្នកស្ដាប់ធម៌ទាំងអស់នឹងបានទេសម្លេងធម៌របស់តថាគតរត់ចូលទៅតិចណាណាស្ដាប់ដោយគោរពតែប៉ុណ្ណោះពីព្រោះកិច្ចការនៅក្នុងវិន័យបានណាស្ដាប់ធម៌មិនដោយគោរពមានការធ្វើនៅកបកិរិយាផ្សេងផ្សេងឬក៏អ្នកខ្លះពាក់មួកអ្នកខ្លះទៅទូឆាត់ជាដើមរួចលោកខំសម្ដែងឲ្យអ្នកនោះស្ដាប់ត្រូវទោសត្រូវអាបត្តិទាំងលោកទៀតហេតុដូច្នោះលោកតាំងចិត្តបង្វែរថាសម្ដែងដល់តែណាគេអ្នកស្ដាប់តែប៉ុណ្ណោះបើណាមិនស្ដាប់នឹងក៏ប្រធមមិនអាចរត់ចូលទៅបានឡើយព្រះអង្គសម្ដែងជាភាសាបាលីទេញោមក៏ប៉ុន្តែបើណាមានចិត្តចង់ស្ដាប់ស្ដាប់យល់ទាំងអស់គ្នាក្នុងកាលសម័យពុទ្ធកាលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងប្រាប់ទៅព្រះអានន្ទថាអានន្ទហើយឧបាសកទី1ដែលស្ដាប់ធម៌នឹងដៃបេះស្លឹកឈើលេងបដើរហូតនឹងឯងពីជាតិមុនធ្លាប់កើតជាសត្វស្វាពីព្រោះស្វាត់ស្វាវិចិត្រលពឹសដៃនៅក្នុងព្រៃនៅលើដើមឈើវិចិត្រលូតទៅខាងនេះលូតទៅខាងនោះបេះស្លឹកឈើនឹងវាមិនចេះចប់មិនចេះហើយរួចគ្នានឹងធ្លាប់កើតជាសត្វស្វាមិនទាន់អស់ជាតិពីស្វាបានមកកើតជាមនុស្សហើយមកស្ដាប់ធម៌ក្នុងទីនេះបែរទៅជាចិត្តបេះចិត្តបោកស្លឹកឈើយ៉ាងដូច្នោះតែឧបាសកមួយទៀតដែលស្ដាប់ធម៌បដើនឹងយកដៃគូកវិះកវែងកវាងពេញតដីជុំវិញខ្លួនបដើនឹងមកពីនឹងឯងជាតិមុនធ្លាប់កើតជាសត្វចិលេនរួចសត្វចិលេននៅនៅក្នុងដីវិចិត្ររុកខ្វែលចុះខ្វែលឡើងក្នុងដីនឹងវាមិនចេះឈប់យ៉ាងណាគ្នាមិនតាន់អស់ជាតិស្នាមគំនុះពីសត្វចិលេនហ្នឹងបានមកកើតជាមនុស្សទៅស្ដាប់ធម៌ទៅវិចិត្រយកដៃគូកវែងកវោពេញតដីទាំងអស់ហ្នឹងឧបាសកមួយទៀតដែលស្ដាប់ធម៌ហើយគិតតែពីដេកនៅនីលត្រៀលចុះត្រៀលឡើងនឹងនឹងឯងធ្លាប់កើតជាពស់ថ្លាន់ពីព្រោះពស់ថ្លាន់កាលណាគ្នាមិនចេះឈរមិនចេះអង្គុយចេះតែពីដេករហូតដើរក៏ដេកអង្គុយក៏ដេកអាពេលដេកក៏ដេកពេលស៊ីក៏ដេកពេលដើរក៏វាដេកអាពេលស៊ីក៏វាដេកអាពេលអង្គុយក៏វាដេកអាពេលឈរក៏វាដេកពេលដេកក៏ដេកគឺពស់ថ្លាន់ហើយគ្នាមិនតាន់អស់ជាតិពីពស់ថ្លាន់នឹងហើយបានជាមកស្ដាប់ធម៌ព្រះអង្គនឹងដេកលក់ក្នុងកាលនេះទៀតក៏ប៉ុន្តែយើងអនុគ្រោះចំពោះលោកចាស់ប្រទេសចា
លោកយាយលោកតាដែលមានអាពាធឈឺចង្កេះឈឺចង្កុំឈឺខ្នងឈឺឆ្អឹងឈឺឆ្អែកមិនអាចអង្គុយបានយូរអាចប្រែអាចព្រួលអាចសម្រួលអិរិយាបថចង់ដេកសម្រាកផ្ងាប់កាប់ឬក៏ធ្វើអិរិយាបថយ៉ាងណាឲ្យតែតាំងចិត្តគោរពអានឹងអត់មានទោសទេហើយចំណែកឧបាសកមួយទៀតស្ដាប់ធម៌បដាជជែកគ្នាមើលមេឃមើលផ្កាយបដាអានន់ហើយនៅលើពីដើមធ្លាប់កើតជាអ្នកទោសទីអ្នកហត្ថរឹកគេមើលមេឃមើលផ្កាយទៅគេថាថ្ងៃណាលិចថ្ងៃណាដែរថ្ងៃណាយាមល្អយាមអាក្រក់ហើយវាមិនទាន់អស់ជាពីហោរាមើលមេឃមើលផ្កាយបានជាមកស្ដាប់ធម៌ព្រះអង្គហើយចេះតែពីងើយមើលមេឃបដាមើលផ្កាយបដាក្នុងការសំដែងធម៌យ៉ាងនោះឯឧបាសកទី5ដែលគ្នាស្ដាប់ធម៌ដោយគោរពព្រះអង្គថាអានន្នហើយអ្នកនេះធ្លាប់ស្ដាប់ធម៌ដោយគោរពតាំងពីកាលមុនមកឥឡូវមកស្ដាប់ធម៌ដោយគោរពក្នុងការនេះអញ្ចឹងធម៌ដែលខំសំដែងនឹងបានទៅឧបាសកម្នាក់នឹងគត់ដែលអាចស្ដាប់ធម៌បានញាតិញោមជពុទ្ធបរិស័ទទាំងឡាយនៅក្នុងបសោតលោកសំដែងពីទោសនៃការស្ដាប់ធម៌គេថាណានាគេសំដែងធម៌គេបញ្យលធម៌នឹងមិនចាំតលោកទេទេសូមបីញាតិមិត្តឬក៏បងប្អូនមេត្តាបិតាដែលខំបញ្យលកូនបញ្យលចៅណែកូនហើយធ្វើឲ្យចេះវាល្អធ្វើឲ្យចេះវាបាបអញ្ចឹងហើយបើយើងមិនស្ដាប់ទេយើងនិយាយកាត់មុខកាត់ក្រោយគេថាណានឹងឯងខ្លាចកើតទៅជាចាបបើអ្នកណានឹងស្ដាប់ធម៌នឹងជជែកចាចគេថាខ្លាចកើតទៅជាចាបមួយយ៉ាងវិញទៀតគេពោលថាច្រើនទៅជាមនុស្សកើតឡើងមកវាកហើយវាថ្លង់ទៀតអាកកត្រង់តណាថ្លង់ត្រង់តណាអ្នកសំដែងតែងតែមានអ្នកស្ដាប់រួចអាការស្ដាប់នឹងធ្វើឲ្យអានិសង្ឃយើងមានបញ្ញាវៀងវៃឆ្លាតហើយដល់គេសំដែងឲ្យស្ដាប់ឯងធ្វើមិនឮមិនស្ដាប់អញ្ចឹងបានន័យថាយើងដាំពូជសន្សំពូជមិនឮនឹងຕົកបានជាកើតឡើងចូលចិត្តជាមនុស្សថ្លង់ពីព្រោះវាចូលចិត្តដាំពូជថ្លង់ຕົកហើយមួយយ៉ាងកាលណាបើស្ដាប់មិនស្ដាប់ខ្លួនឯងហើយធ្វើឲ្យអ្នកដទៃស្ដាប់មិនបានដោយសារទោសនៃការមាត់នឹងវាមិនចេះឈប់បានជាលោកថានឹងដាក់តនកម្មទៅវាទៅជាមនុស្សកនិយាយអត់ចាញ់ញោមកើតឡើងមកជាមនុស្សកផងថ្លង់ផងនឹងក៏ព្រោះតែការប្រមាថធរឬក៏ការប្រមាថមេត្តាបិតាគ្រូអាចារ្យដែលខំបង្ហាត់បង្រៀនពាក្យល្អជាដើមហេតុនឹងហើយធរទេសនាទោះបីជាអស់លោកធ្លាប់ចេះធ្លាប់ចាំធ្លាប់ដឹងហើយក៏ដោយឲ្យតែស្ដាប់ដោយគោរពរមែងបានអានិសង្ឃទាំង5ប្រការទាំងអ្នកស្ដាប់ទាំងអ្នកសំដែងទី1ថាអសតាំងសុណាតិអ្នកស្ដាប់ធរមែងស្ដាប់ឮធរដែលមិនដែលឮមិនដែលបានស្ដាប់ធ្វើឲ្យចេះធ្វើឲ្យចាំចំណាំបានតំណឹងមួយទៀតទី2លោកថាសុតាំងសុណាតិអ្នកស្ដាប់ធរមែងស្ដាប់ឮធរដែលខ្លួនមិនទាន់អ្នកខ្លួនខ្លួនធ្លាប់ស្ដាប់ធ្លាប់ចេះធ្លាប់ដឹងហើយបរិយោតបេតិធ្វើឲ្យរឹងរឹតតែជ្រះថ្លាត្រួតថែមទៀតញោមណាមិនមែនស្ដាប់ប្រព្រឹត្តទៅជាបាបទេពីព្រោះស្ដាប់ធម៌ខ្លះទៅជាបុណ្យខ្លះទៅជាបាបហើយទៅជាបាបនោះត្រង់ថាចាំលោកមើលចុះលោកនោះសំដែងនឹងគ្រាន់បើជាងលោកនេះឯដែរឬក៏ខ្លាំងជាងលោកនោះហើយក៏អន់ជាងលោកនេះហើយម្យ៉ាងលោកសំដែងនឹងដូចអញធ្លាប់ចេះដែរឬក៏អត់តលោកសំដែងនឹងត្រូវតាមកម្ពីដែរឬក៏អត់មានអ្នកខ្លះស្ដាប់ហើយគេចាំផ្ទៀងកម្ពីដល់ទៅលោកសំដែងចប់ទៅគេវែកញែកលើកឡើងថាអូលោកសំដែងនៅស្ទើរតែណែបន្តិចនៅខ្វះតំណបន្តិចហើយចឹងបានន័យថាស្ដាប់នឹងចាំឲ្យបន្ទុទៅវិញហើយបើយើងស្ដាប់អានិសង្ឃដោយអានិសង្ឃយើងមិនមែនចាំចាប់ថ្នាក់ចាំចាប់កំហុសទេក៏ប៉ុន្តែយើងនឹកថាបើធរធ្លាប់ស្ដាប់ហើយបានជ្រឿយឬទៅរមែងនឹងកើតកើនចម្រើនបញ្ញា
ទី3លោកហៅតកាំងខាំងវិហនតិរណៈស្ដាប់ធរមែងកំចាត់បងនៅសេចក្តីសង្ស័យកង្វល់ទុលពធោទុលពធាំងដែលយើងធ្លាប់តែមានកង្វល់មិនចេះអស់ក្នុងចិត្តហើយធ្វើអញ្ចឹងបាបឬក៏បន់គុណឬក៏គោកតោខុសឬក៏ត្រូវឥឡូវលោកតម្រែតម្រង់ឲ្យចំប្លង់ត្រង់តាមផ្លូវត្រូវតាមធរយល់ច្បាស់ដាច់សាឡាដោយពីដើមដែលយើងធ្លាប់ថាអោប៉ះហើយប្រកេនហើយតលតប៉ះតប៉ះតលប្រកេនទៀតប្រកេនហើយមិនហើយប៉ះបើប៉ះលោកឆាន់មិនបានធ្លាប់តែយល់អញ្ចឹងឲ្យចេះតែសង្ស័យយល់បានមិនបានដល់តែលោកសំដែងពាក្យនោះគ្មានក្នុងកម្ពីសោះឯមានក្នុងកម្ពីកុំឲ្យតែយើងមានចេតនាលួចឬក៏ឆក់យកទៅឬក៏យើងថែមបើយើងគ្រាន់តែជួយប៉ះបង្ខិតអានឹងអត់អាចអត់ចាំបាច់ប្រកេនទៀតក៏លោកឆាន់បានអញ្ចឹងវាដាច់ទៅកង្វល់សង្ស័យអញ្ចឹងហើយមានលោកយាយខ្លះតែគាត់ចិត្តតែសង្ស័យហីម៉ែឪស្លាប់បាត់ឯណេះបាត់ឯណោះរហើយរហូតឆ្អឹងរហូតធាតមិនឃើញអញ្ចឹងមកធ្វើបន់នឹងមិនដឹងជាឧទ្ទិសទៅដល់ឬក៏មិនដល់ដល់តែឥឡូវស្ដាប់ធម៌ទៅវាបាត់អាសេចក្តីសង្ស័យថាណានាធ្វើនៅក្នុងបានហើយម្យ៉ាងទៀតអ្នកខ្លះឆ្ងល់ថាហីខ្ញុំចូលបន់ទៅតែហើយក៏ប៉ុន្តែអាចារ្យនឹងកេងកັບចែកគ្នាអស់បាត់ទៅអត់បានយកទៅកសាងខ្ញុំមិនដឹងជាបានបន់ឬក៏អត់បន់ហើយខ្ញុំបានប្រគិនចង្ហាន់ទៅលោកហើយលោកអត់ឆាន់ផងប្រគិនស្បងបងទៅលោកឲ្យលោកមិនប្រើផងវាបានបន់ដល់ដល់គេដែរឬក៏អត់ពីដើមចេះតែឆ្ងល់តែចឹងដល់តែស្ដាប់ធម៌ទៅដឹងថារបស់ដែលយើងប្រគេនជូនទៅអ្នកដទៃសូម្បីគេមិនបរិភោគគេមិនប្រើប្រាស់ក៏ឈ្មោះថាបានបន់រួចហើយក៏ដែរបានបន់រួចហើយដែរញោមណាហើយមួយយ៉ាងទៀតវាដូចជាធៀបម្ដាយធៀបឪពុកបាត់បង់ទៅទីណាក៏ដោយបើយើងធ្វើអត់ទៅវាបានពិតប្រាកដណាស់បាត់បង់នៅសេចក្តីសង្ស័យនេះជាអានិសង្សទី3អានិសង្សទី4នោះលោកហៅថាឲ្យយើងស្ដាប់ធម៌ដោយគោរពទៅរមែងធ្វើឲ្យយើងនឹងឯងមានបញ្ញាចេះតែកើនចម្រើនបន់នឹងឡើងតទៅទៀតញោមដើម្បីបាននៅអានិសង្សធ្វើឲ្យយើងចម្រើននៅបញ្ញាចិត្តមហាបតីតបតីតតិជាទី5ធ្វើឲ្យយើងនឹងឯងកំណត់ដឹងច្បាស់រមែងមានចិត្តនឹងឯងជ្រះថ្លាលះបងអត់ស្ដាយទេពីដើមធ្វើបន់ខ្លាចអស់ដល់តែបានស្ដាប់ធម៌យល់ទៅដឹងថារឿងអស់ដោយការធ្វើបន់នឹងបានមកវិញទាំងអស់អត់បាត់ទេក៏ប៉ុន្តែបើអស់ដោយការចាយវាយអត់ប្រយោជន៍អានឹងតែអស់ទៅបាត់ទៅសូន្យហ្មងអស់លុយអស់កាក់ដោយសារចាយវាយឬក៏យកទៅលេងលបែងលបាំផ្សេងផ្សេងចាញ់អស់ទៅអានឹងអត់មានថ្ងៃត្រឡប់មកវិញទេក៏ប៉ុន្តែបើដោយធ្វើបន់អត់បាត់ទេគ្រាន់តែជាការផ្ញើទុកនេះហើយអានិសង្សដែលយើងបានស្ដាប់ដឹងច្បាស់ឥឡូវព្រះធម៌ទេសនាក្នុងទីនេះផ្ដោតអារម្មណ៍ទៅលើកូនចៅមានធម៌កតញ្ញូជ្រះថ្លានឹករលឹកដល់គុណមេត្តាបិតាដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ប្រកាសថ្លាថ្លែងសម្ដែងទុកមកថាជាបុគ្គលរកបានដោយកម្របុគ្គលក្នុងលោកមានច្រើនបែបច្រើនយ៉ាងក៏ប៉ុន្តែបុគ្គលដែលក្រពិបាករកបំផុតមានតែពីរទេញោមហើយមានតែពីរនោះគេហៅតបបការីបុគ្គលមួយកតញ្ញូកតវេទីបុគ្គលមួយបុគ្គលពីរពួកនេះស្ថិតនៅក្នុងភូមិរបស់សពបរោះទី1ហៅតបបការីបុគ្គលក្នុងទីនេះបានដល់មេត្តាបិតាក្នុងសាលាបានដល់លោកគ្រូអាចារ្យអ្នកបង្ហាត់បង្រៀនព្រានបដៅក្នុងប្រទេសបានដល់អ្នកដឹកនាំប្រទេសជាតិក្នុងសាសនាបានដល់មេអ្នកដឹកនាំសាសនាដូចជាប្រពុតជាដើមឥឡូវក្នុងទីនេះបបការីបុគ្គលបានដល់មេត្តាបិតារបស់យើងហើយចូលមេត្តាបិតានឹងជាស្អីដែរញោមធ្លាប់ហៅតាមភាសាអ្នកស្រុកគេថាជាព្រះកឡោងគង់នៅក្នុងផ្ទះដែលហៅថាជាព្រះកឡោងនឹងមានអត្តន័យយ៉ាងណាអា
ឹងញាតិញោមក៏ធ្លាប់ចេះក៏ធ្លាប់ដឹងដែរមេត្តាបិតាពាក្យថាមេត្តាបិតានេះប្រែថាអ្នកបង្កើតប្រែថាអ្នកឲ្យកំណើតប្រែថាអ្នកថែរក្សាអ្នកចិញ្ចឹមទំនុកបំរុងកូនមេត្តាមកពីមានអ្នកធៀបហើយនឹងរាតុបច្ច័យដែលគេប្រែថាអ្នកថែរក្សាចិញ្ចឹមនៅកូនដតតាំងមានេតិជាមេត្តាអ្នកចិញ្ចឹមបីបាច់ថែរក្សាកូនអ្នកបង្កើតកូននឹងគេឲ្យឈ្មោះថាមេត្តាអត់បីតានោះមកពីបាធិតរៀតរិទ្ធបច្ច័យនៃខ្លះថាមកពីមានអ្នកធៀបហើយនឹងរិទ្ធបច្ច័យដែលគេប្រែថាអ្នកចិញ្ចឹមថែរក្សាបីបាច់ថែរក្សាកូនបាធិតនោះបានន័យថាបតតាំងបាតិរកតិតិជាបេតាប្រែថាឪពុកឬក៏ឪជាអ្នកចិញ្ចឹមអ្នកបង្កើតថែរក្សាកូនមេត្តាបិតាបើតាមគម្ពីរមង្គលដ្ឋតិបនីលោកទ្រង់សម្ដែងថាមេត្តានាមៈជាអ្នកការអ្នកបង្កើតឈ្មោះថាម្ដាយឈ្មោះថាមេត្តាបិតានាមៈជាអ្នកកោអ្នកបង្កើតឈ្មោះថាបិតាគឺអ្នកឲ្យកំណើតហេតុអ្វីបានជាក្នុងពុទ្ធសាសនាប្រទេសកម្ពុជាយើងគេនិយមហៅលោកមេបាញោមគេច្រើនតែហៅមេត្តាបិតាគេមិនទៅហៅថាមេត្តាបិតាមេត្តាទេគេច្រើនហៅម៉ែមុនឪដូចជាលោកយាយលោកតាអញ្ចឹងគេហៅលោកយាយមុនលោកតាហើយជាពិសេសគេហៅមេតុភូមិគេមិនហៅថាបិតុភូមិផងគេច្រើនតែហៅមេឃុំមេតបមេស្រុកហើយចំណុចក៏គេមិនហៅថាបាឃុំបាតបបាស្រុកអីចឹងទៅបាក្រុមអីទៅអត់ទេគេហៅមេមិនបានគេឲ្យតម្លៃមេនឹងខ្លាំងម្ល៉េះញោមបានជាគេឲ្យតម្លៃមេនឹងញោមអាត្មាសួរសំណួរមួយហេតុអីបានជាគេហៅមេមុនបាគេមិនដែលហៅលោកបាមេទេបើមិនជឿសួរលោកតាអាចារ្យមហាធ្លាប់នៅធ្វើមហានៅក្បែរក្បែរនឹងឲ្យតែហៅតែលោកមេបាលោកមេបាចុះមិនគុំថាលោកបាមេម្ដងហេតុអីបានជាគេហៅឪពុកនឹងក្រោយម្ដាយគេថាម្ដាយមានលក្ខណៈពិសេសនឹង5យ៉ាងជាងឪពុកពិសេសត្រង់តាណាញោមខ្លួនឯងជាម្ដាយដឹងស្រាប់ទី1ម្ដាយគ្រាន់បើជាងឪពុកត្រង់ដឹងកូនមកចាប់បដិសន្ធិមុនឪម៉ែដឹងមុនឪមិនដឹងទេម៉ែដឹងថាមានកូនមុនឪទី2ម៉ែមានបន្ទប់សម្រាប់ឲ្យកូននៅបានឪពុកម្ដាយចេះពោផ្ទៃទេញោមបានតែកូនប្រសូតមកហើយពោបានប៉ុន្តែកូននៅតូចមានតែម្ដាយទេមានបន្ទប់កន្លែងចាំឲ្យមានកន្លែងផ្ដល់អាហារមានប្រគុណនៅក្នុងខ្លួនគាត់មានមកចប់សម្រាប់ចិញ្ចឹមកូនមួយពីររស់ទាំងរស់បានញោមនៅក្នុងបន្ទប់នៅក្នុងផ្ទៃរបស់គាត់ហ្នឹងណែពិសេសទី2ទៅហ្នឹងហើយពិសេសទី3គាត់អាចបសូតកូនអាចបកើតកូនបានហើយឪពុកបកើតអត់បានទេបានតែម្ដាយញោមឃើញណែតពិសេសទី3ជាងឪពុកហើយទី4ពិសេសត្រង់តាណាត្រង់បកើតមកហើយគាត់មានអាហារសម្រាប់ចិញ្ចឹមកូនគាត់មានកន្លែងផលិតអាហារសម្រាប់ចិញ្ចឹមកូនញោមសូមបីក្រខ្សត់ដើរបេះស្លឹកឈើស្លឹកវល្លិដាំស្លោស្ងោយកទឹកហូបទៅក៏អាចបំលែងជាអាហារមកឲ្យកូនរស់បានដែរហើយមិនប៉ុណ្ណោះឈាមរបស់គាត់នឹងក៏បំលែងមកជាទឹកដោះនឹងឲ្យកូនរស់បានដែរញោមឃើញណាហើយទី5គាត់រមែងមានចិត្តតូនឹងគៀកកោយនឹងកូននឹងចិត្តជាងឪពុកនៅតូចនឹងឲ្យលួងមិនស្ងៀមហុចទៅម៉ែម៉ែលួងស្ងៀមភ្លាមញោមឃើញណាបានជាគេឲ្យម៉ែនឹងពិសេសជាងឪពិសេសត្រង់តែនឹងក៏ប៉ុន្តែមិនមែនថាឪនឹងអត់ពិសេសទេញោមណាអានេះវាលក្ខណៈពិសេសម្ដងម្នាក់ហើយដល់តែប្រសូតមកហើយម្ដាយឪពុកនឹងពិសេសដូចតែគ្នាហ្នឹងកាលពីម៉ែនៅលើភ្លើងនៅលើចក្រានមានណាណាក្រៅពីឪយើងញោមអ្នកណាទៅអ្នកដាំបាយអ្នកស្លោអ្នកស្លុកអ្នកលាងចានអ្នកលាងឆ្នាំងអ្នកចិត្តប
បន្លែអីពេលហ្នឹងឪពុកយើងដែលចេះដាំបាយក៏ចូលដាំដែរពេលហ្នឹងចូលដាំចូលស្លទៅរាល់ឆ្នាំមកដាំរងាស់ជូនដល់ម្ដាយហូបហើយលើកយកមកបច្ចុកដល់ម្ដាយគ្រាម៉ែមកបច្ចុកឲ្យទៅប្រមូលចានប្រមូលឆ្នាំងលៀងហូបខ្លួនឯងតាមក្រោយហើយដាំឆ្នាំឲ្យលើកយកមកបង្រើដល់ម្ដាយនឹងទៀតញោមឃើញដែរឥឡូវគេរះឪពុកខ្លាំងពិសេសជាងម្ដាយម្ដងតែហ្នឹងម៉ូតលិមួកដែលកូននៅតូចវានោមវាជុះដាក់ហើយតាំងម្ដាយនឹងនៅតែសាយខ្ចីទៅបោកទៅគក់មិនកើតទេតើនរណាជាអ្នកកាន់ស្អែកខាន់ស្អែកលោកមើលតាមមាត់ទន្លេនរណាមានកូនខ្ចីដំបងដឹងប្រកាសជាឪវានឹងអ្នកលៀងអ្នកបោកបោកលៀងញីញក់តដៃទាំងសពុតកូនទាំងសពុតម្ដាយអញ្ចឹងវាម្ដងម្នាក់អញ្ចឹងញោមភារៈដែលម្ដាយធ្លាប់ធ្វើប្រមាណធ្លាក់មកដល់ឪពុកទាំងអស់ចេះតាំងពីស្លោដាក់ប្រហុកដាក់អំបិលអីអាមិចប្រៃជួរអាមិចទៅចេះតែពេលនេះចេះទាំងអស់ញាតញោមមកឲ្យបានពុទ្ធសាសនាព្រះអង្គសំដែងពីបុគ្គលរកបានដោយកម្រមាន2ហ្នឹងគឺទី1ម្ដាយឪពុកហ្នឹងហើយចុះម្ដាយឪពុកហ្នឹងវាកម្រហ្នឹងវាយ៉ាងណាខ្លះពុទ្ធឲ្យតម្លៃខ្លាំងណាស់ទៅលើម្ដាយទៅលើឪពុកថាចេះព្រះអង្គឲ្យឈ្មោះទី1ឲ្យឈ្មោះម្ដាយហៅថាសុហតិជាស្រីមានតណ្ដានចិត្តល្អគាត់ណកូនមកចាប់បដិសន្ធិក្នុងផ្ទៃធ្លាប់លូតធ្លាប់ឈោងធ្លាប់យូងធ្លាប់យឹកធ្លាប់តោងធ្លាប់បេះធ្លាប់បូតឡើងដើមឈើអីប្រមាណឈប់ទាំងអស់ដើរថ្នមខ្លួនហើយឪពុកឯណោះខាត់ឯញើយកំបោតស្លឹកអំពិលឯញើយកំយួរអានឹងទុកឲ្យខ្ញុំបលាស់ភារៈធ្លាក់ទៅលើឪពុកមកសន្ធឹកពេលពីលោកហៅថាតោហៈលេនីជាស្រីចាញ់កោញ័រលហិតលហាយឪពុកម្ដាយចេះចាញ់កូននេះយំព្រោះអាងតកូនតូចខោកមកកញ្ញោឈ្នះបាត់ក៏ប៉ុន្តែម្ដាយចាញ់កូននៅក្នុងផ្ទៃឯណោះឈឺញ័រញាក់កត្រាក់ជើងដៃតសៃតូចធំធ្វើឲ្យឃ្លាននេះឲ្យឃ្លាននោះតាំងពីម្បែងពីងម្បែងក្បឿងដំចក្រានហូបទាំងអស់ឲ្យតកូនទាអីម្ដាយហូបពីខាងក្រៅទំនុកបំរុងកូនក៏ប៉ុន្តែបើម្ដាយទាវិញចង់ញាំចង់ឃ្លីរបស់ហលរបស់ជូររបស់ប្រៃគេថាទេទំនាស់ដល់កូនគាត់ទឹកចិត្តអត់ឃ្លានហូរទឹកមាត់ក៏អត់ដែរស៊ូឈឺចាញ់ក៏ញាត់លហិតលហៃពេលហ្នឹងគេហៅថាតោហៈលនីភារៈធ្លាក់ទៅលើឪពុកកងផ្ទះខ្លាគិតពិចារណាគ្រូឯណាបកែឆ្នាំឲ្យទៅលើល្បីប្រែកផ្ទះក្ដីតព្រះក្ដីប្រែកឈ្មោះក្ដីអង្គយោក្ដីប្រែកតមៅតមែងប្រែកតមាំងក្ដីទៅទាំងអស់ទៅរកឆ្នាំយកមករសាក៏ឲ្យទៅលើគ្រូបកែណាទៅរកឆ្នាំយកមកទិញដោយមកដាំឲ្យម៉ែវានឹងហូបថែអាសាក៏កងផ្ទះខ្លាដេកគិតនឹកថាថ្ងៃមុខថ្ងៃក្រោយមានសមាជិកម្នាក់ទៀតដែរឯងតើវាកើតមកវាមានមាត់មានខ្លួនវាត្រូវហូបចុកវាត្រូវស្លៀកពាក់ឯងត្រូវទៅរកទ្រព្យបកើធ្វើឡើងឲ្យវាមានសមាជិកកាន់តែច្រើនញោមឃើញដែរអញ្ចឹងភារៈវាមានទាំងអស់គ្នាយ៉ាងហ្នឹងបានជាធម៌មួយទៀតមកអពុកម្ដាយនឹងប្រពន្ធឲ្យឈ្មោះម្ដាយមួយទៀតហៅថាជាអ្នកយន់តីជាស្រីញាងកូនឲ្យកើតឡើងបានហើយមួយទៀតជានេតីជាស្រីអ្នកបង្កើតកូនឈ្មោះកក្រើករំពើកញាប់ញ័រអស់តសៃតូចតសៃធំញោមធ្លាប់ធ្វើម្ដាយគេដឹងច្បាស់ជាងអាត្មាមិនអាចនឹងថ្លាថ្លែងរៀបរាប់ឲ្យអស់បានទេស្ទើរនឹងស្លាប់ធ្លាក់ឈាមហូរឈាមកក្រើករំពើកញាក់ញ័រតសៃតូចធំកំឡាំងធ្លាប់តែខ្លាំងបាត់ខោះអស់រលីងពីខ្លួនអត់មានកម្លាំងសោះស្ទើរនឹងស្លាប់បានជាបុរាណគេហៅថាឆ្លងតលេពីព្រោះឆ្លងតលេនឹងឯងវាមានកពើឆ្លាមមកក៏វាមានទឹកហូរទឹកវិលគួចហើយវាមានខ្យល់មានភ្ជុះមានរលកវាងាយស្លាប់ណាស់បានជាគេថាម្ដាយនឹងងាយគ្រោះថ្នាក់បំផុតពេលឆ្លងតលេហ្នឹងហើយចឹងបានជាប្រពន្ធឲ្យឈ្មោះថាជាអ្នកយន្តីឲ្យឈ្មោះថាជាណេតីញោមឲ្យលើកតម្កើងតម្លើងរហូតដល់ថាស្ត្រីនឹងជាមេដាពិភពលោក
បើកុំតែមានស្ត្រីក៏មិនមានយើងដែរថ្ងៃនេះបើកុំតែមានម្ដាយក៏អត់មានយើងដែរហើយបើអត់មានយើងញោមហើយអត់មានផ្ទះអត់មានសំបែងក៏អត់មានភូមិស្រុកដែរសម្បីព្រះពុទ្ធសាសនាព្រះអង្គកាលពីមុនត្រាស់ហ្នឹងញោមព្រះអង្គកាលពីមុនត្រាស់ទទួលចង្ហាន់នាងសុជាតាដែរតាញោមមើលឃើញដែរអរមេត្តាព្រះអង្គបរិនិព្វានណាស់ណែប្រកបបាត់ទៅក៏ដោយតាមម្ដាយមីងហ្នឹងក៏យកតែចិញ្ចឹមដែរហ៎ហើយកាលពីព្រះអង្គចាញ់មៀនោះមៀមកធ្វើបាបនោះមៀសួររស័ក្តិក៏ព្រះអង្គយកផែនដីជាស័ក្តិតួផែនដីគឺនាងកង្ហីងបធរនេះជាតំណាងផែនដីក៏ជាតំណាងស្រីដែរញោមកណែជាស្រីជាតំណាងលើកឡើងអញ្ចឹងដែរហើយអញ្ចឹងបានថាស្រីហ្នឹងគេឲ្យតម្លៃធំអញ្ចឹងប្រទេសកម្ពុជាខ្វាត់ដែរសោយរាជដំបូងក៏ស្រីដែរបន្ទាប់ពីពនាងសក់ក្អូបនិងប្រយ៉ងកោមកក៏នៅស្ដេចប្រយ៉ងមកមិនពនាងបថោងនាងនាគហ្នឹងក៏តំណាងជាស្ត្រីដែរគ្រប់គ្រងប្រទេសហើយអញ្ចឹងបានជាយើងលើកតម្កើងស្ត្រីគេហៅថាមេតបគេហៅថាមេឃុំគេហៅថាមេភូមិគេមិនដែលហៅបាភូមិឬក៏បាតបនោះទេហើយមួយយ៉ាងទៀតញោមមើលប្រទេសកម្ពុជាដឹកនាំដោយស្ត្រីហ្នឹងបានគេថាប្រទេសខ្មែរយើងនិយមជាមេត្តាធិបតីហ្នឹងគេហៅមេតុភូមិភូមិកំណើតហ្នឹងអ្នកបង្កើតសំដៅទៅលើម្ដាយមេតុភូមិគឺភូមិកំណើតញោមណាហេតុហ្នឹងហើយបានជាព្រះពុទ្ធសាសនាព្រះអង្គទ្រង់សម្ដែងអំពីអានិសង្ឃផងទ្រង់សម្ដែងអំពីកិច្ចវត្តដែលកូនចៅគួរគោរពប្រតិបត្តិចំពោះមេត្តាបិតាផងនឹងមានយ៉ាងច្រើនដែលយើងមិនអាចរៀបរាប់ឲ្យអស់បាននោះហើយមួយទៀតក្រោយទៅពីបកើតឡើងមកឲ្យលោកឲ្យឈ្មោះថាតោសែនតីម្ដាយធ្លាប់ចិញ្ចឹមកូននោះជាស្រីលុនតួថ្នាក់ថ្នមលួងលោមកូនញោមដែលដឹងនឹកអៀនខ្មាស់ដែរសត្វតង្កាលពីកមុំនោះម្នាក់អៀនខ្មាស់ណាស់កដាលចំណុំចំណោមចង់ហ៊ានជ្រៀងអាឡេអាឡោដាល់ទៅសុភាពអោនលំទូនហ៊ានស្រែកខ្លាំងណាស់ដល់តែពេលមានកូនឡើងហ៊ានបំពេកូនទោះបីជ្រៀងស្រែកអាឡេអាឡោគេថាមិនក៏ហ៊ានដែរលឺផ្ទះមួយទៅផ្ទះមួយហ៊ានបំបៅកូនកដាលចំណុំចំណោមសពយ៉ាងគេហៅថាតោសែនតីហើយប៉ោសែនតីហៅថាស្រីចិញ្ចឹមកូនទាំងឪពុកទាំងម្ដាយទៅរកស៊ីស្រុកមួយស្រុកពីរដែលមានសម្ដែងទុកនៅក្នុងកពីវិសុទ្ធតមេឯណោះញោមហើយក្រៅទៅពីពោផ្ទៃឲ្យទៅរកស៊ីចិញ្ចឹមកូនខ្លះនឹងទៅលីទៅរែកទៅទូលទៅសែងគេដេញគេដំគេជេរគេវាយគេស្ដីគេថាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលតែត្រុកឲ្យគេប្រើមកចោះឲ្យតែបានលុយមកចិញ្ចឹមទំនុកបំរុងកូនឃើញទេទម្រាំកូនរស់កូនរៀនមានជីវិតទោះបីស្រុកនឹងឯងខ្ជុះខ្ជិលអាហេពុកពលឡេសង្គ្រាមមេរត់ចូលក្នុងសង្គ្រាមសមរភូមិស្រុកមានភ័យអាសន្នអន់ក្របបីកូនពកូនរត់កាត់ក្របទឹកភ្នែកស្រក់លើទ្រូងកូនបាត់ហើយជីវិតឲ្យតែកូនរស់ពុកសក់ចិត្តស្លាប់ម្ដាយសក់ចិត្តស្លាប់មានរឿងប៉ិតបើសិនជាគេអពុករត់បាត់ទៅគេសម្លាប់កូនអពុកស៊ូនៅស្លាប់ជំនួសកូនញោមអពុកខ្លះថាបើឯងរត់ទៅគេមកក៏សម្លាប់កូនបើដូច្នេះឯងចាស់ដល់ឲ្យគេសម្លាប់ឯងចោះឲ្យតែកូនបានរស់រឿងហ្នឹងគឺមានពិតនៅក្នុងស្រុកខ្មែរយើងសពយ៉ាងអញ្ចឹងហើយបាយមួយម៉ាត់ក៏សុកចិត្តផ្ដាច់ពីមាត់ព្រាត់ពីកដែរឲ្យតែកូនបានរស់ម្ដាយសុកចិត្តអត់ញោមហើយបានអីបន្តិចបន្តួចលាក់លៀមស៊ូបង្អត់ខ្លួនឯងដើម្បីចិញ្ចឹមទំនុកបំរុងកូនកូនមានទុកមានទោសមានភ័យអត់នអនក្រគេចាប់ដាក់ខ្នងដាក់គុកដាក់ច្រវាក់អន្តៈណៃនងម្ដាយឪពុកតសងទលុនទូអង្វរសំពះអ្នកដតីសំបីគេមានអាយុនឹងក្មេងជាងខ្លួនក៏ដោយលោកអើយលែងកូនខ្ញុំជួយកូនខ្ញុំចាំខ្ញុំលក់ស្រែលក់ស្រូវលក់ដីលក់ចំការអុញលក់មាសពេជ្រលុយកាក់យ៉ាងណាយកមកលក់យកមកជូនលោកឬក៏ទៅធ្វើស្រែទៅធ្វើស្រូវរែកដីជូនលោកដើម្បីឲ្យគេដោះលែងកូនខ្ញុំមកយំខែណាកូនមានជំងឺមានតម្កាត់យ៉ាងណាយកប្រលប់ម្ដាយបើអាចផ្ទេជំងឺពីកូនបានសុខចិត្តឲ្យឈឺខ្លួនឯងមិនឲ្យឈឺកូនទេ
ហើយដល់លួងមិនស្ងៀមទៅកូនយំក្តាំងខ្លាំងក្តៅខ្លួនក្តាំងខ្លាំងម្ដាយទាំងឪពុកអត់បានសម្រាអត់បានសម្រាននេះញោមនិយាយពីយំតាមកូនណាម្ដាយខ្លះនឹងចោះទៅតាមពេតតាមម៉ោទាំងយប់ទាំងអាធ្រាត្រងឹតប្រពីងប្រពើមលឹមប្របិចប្របាច់ផ្លូវសិតតពួកសិតតទឹកសិតតលាក់បាប់ចោះលុយទឹកប្រភ្លេចប្រភ្លោកាត់ទឹកហូរកាត់ភ្លៀងកាត់ផ្លូវល្អល់ទៅដាស់ពេតងវពេតទាំងយប់ទាំងអាធ្រាត្រលោកអើយឲ្យតែមកជួយកូនខ្ញុំចាំខ្ញុំនឹងធ្វើការជូនលោកសពយ៉ាងខ្ញុំក៏ដែរប្រចាំដីប្រចាំអីទាំងអស់អ្នកខ្លះយកកូនទៅព្យាបាលប្រទេសមួយប្រទេសពីរនឹងហើយមហាពលីកម្មរបស់ម្ដាយដែលហៅថាប៉ោសែនតៃស៊ូចិញ្ចឹមកូនលុយ100 100មកកមកសែនដែលខំសន្សំទៅរស៊ីកាត់សមុទ្រកាត់ជលសាកាត់ស្ទឹងកាត់បឹងបួជួរទន្លេកំពង់ឆកជ្រោះជ្រក់ជ្រងច្រឡងដងអូបថុយនឹងកពើឆ្លាមកកប្រទេសមួយប្រទេសពីរយកជីវិតទៅបថុយដើមបីឲ្យបានលុយកាក់ចិញ្ចឹមកូនធ្វើម៉េចឯងកើតឡើងចំស្រុកសង្គ្រាមចម្បាំងរាំងជលវាមិនទៅបានរៀនសូត្រចេះដឹងជ្រៅជ្រះចង់ឲ្យកូនរៀនមានតម្រេះចេះឲ្យជ្រៅជ្រះលើកពូជលើកពុកមុខពូជពងវងតកូលឹងឲ្យវាថ្កំថ្កើងតទៅមុខទៀតកុំឲ្យវានៅតែក្រកុំឲ្យវានៅតែលងឹតលងងនាំគេមើងាយម្ដាយឪពុកតស៊ូចឹងបានលុយ100 100មួយរៀលមួយរៀលមកកាស់មកសែនបត់ទុកក្នុងកញ្ចប់ឆ្នាំក្នុងកត្រកស្លាក្នុងជីកម៉ាជីអាវឡើងខ្ទេចឡើងខ្ទីដោយខ្ទឹមគេដាក់ក្នុងផ្ទះហើយចឹងអត់ព្រមហ៊ានចាយហ៊ានវាយទេទុកសន្សំដើម្បីចិញ្ចឹមកូនរួចឃ្លានគេលក់ឃើញគេលក់នំគេលក់ការ៉េមកៃឃើញគេលក់ចែកជៀននឹងឃ្លានហោទឹកមាត់ស្រក់ទឹកមាត់ខាត់ចិត្តខ្លួនឯងកុំទិញកុំដោទុកទំនុកបំរុងឲ្យកូនរៀនថ្នាក់ខ្ពស់បើកូនបានរៀនថ្នាក់ខ្ពស់អស់លុយកាន់តែច្រើនម្ដាយសំទុកក៏ប៉ុន្តែបើកូនទៀតតាំងពីតូចក្រោយឆ្មាម៉ែទិញនំម៉ែទិញការ៉េមកៃទិញរបស់នេះរបស់នោះម៉ែអង្គុយនឹងទុកឲ្យបងទុកលែងសក់ឲ្យអង្គុយហូតយកមកពុតយកមកពលាពីកញ្ចប់ឆ្នាំពីកត្រកស្លាពីជាយកម៉ាពីក្រុមកទេលនឹងយកមកពលាទិញដូននំណែចេញអំពើត្រាវដំឡូងដងស្លាផ្គប់គុណចិត្តកូនកូនពេញកំមកូនពេញកំឡោះទាខោទាអាវទាស្បែកជើងអាម៉ូតនេះអាម៉ូតនោះកូនចូលសង្គមចូលសម័យគេមិនចោះម៉ែនៅឯស្រុកឯនេះអាវមកចកេះឆ្អេះនៅខ្លួនពាក់ពី3ឆ្នាំលហើយតនេះប៉ះតនេះប៉ះតនោះមិនសមទុកដាក់ក៏ប៉ិនតែទិញស្បែកជើងទិញខោអាវឲ្យកូនណោះបានពី3កផ្លែស្បែកជើងអាម៉ូតនេះអាម៉ូតនោះក៏ប៉ិនម៉ែនៅចងតវ៉ាតអាវពាក់ក៏បានដែរញោមអើយពាក់ចងខ្សែតលឆ្កែពំបាត់ឯនោះបានរកថ្មីអត់ទេអត់ទេរីធ្វើដើមបីកូនមុននឹងទិញជ្រក់ទិញម៉ាំ100 200នឹងតថ្លៃគ្នាចង់មកកណាត់ប្រឹកគិតពី3ដងតម្រាំដាច់ចិត្តហ៊ានទិញហើយដល់កូនទាតាំងពីកង់តាំងពីម៉ូតូលក់ស្រែលក់ស្រូវលក់គោលក់កបីលក់ដីលក់ធ្លីទិញម៉ូតូឲ្យកូនបានទៅរៀនថ្នាក់ខ្ពស់ទៀតនឹងញោមក៏ដែរអញ្ចឹងហើយបានគេឲ្យឈ្មោះថាតោសេនតៃប៉ោសេនតៃស្ត្រីឬបរិសចិញ្ចឹមទំនុកបំរុងកូនស៊ូយកជីវិតទៅរុកក្នុងព្រៃក្នុងជ្រោះក្នុងភ្នំបថុយនឹងជំងឺចាញ់ឲ្យតែបានលុយបានទ្រព្យសម្បត្តិចិញ្ចឹមកូនបុគ្គលពួកទី1គេហៅថាមេត្តាបៃតានឹងបានជាប្រពុតត្រង់សំដែងឈ្មោះតទៅទៀតថាមេត្តាបៃតាជាប្រព្រំមេត្តាបៃតាជាបព្វទេវាមេត្តាបៃតាជាគ្រូអាចារ្យមេត្តាបៃតាជាព្រះអរណិយបុគ្គលរបស់កូនព្រំមេតិមេតាបិតរោពពាចារ្យាតិអអនយាចពតតានាងបជាយអនុកម្មបកាមនិលភិក្ខុទាំងឡាយមេត្តាបៃតាជាប្រព្រំសំដៅទៅលើលោកមានធម៌មេត្តាករណាមុទិតាឧបេខាមេត្តាប្រែថាស្រឡាញ់កូនមុទិណេក
ករណាប្រែថាអាណិតកូនរួចមេត្តាឆ្លាញ់ឆ្លាញ់ត្រង់តាណាញោមឲ្យអស់កូនគេហ៊ានសបោប្រឡាក់ប្រឡេប្រឡោថាបមិនស្និតទេបើណាកូនខ្លួនឯងមុខដូចឆ្មាអោមក៏ថាបក៏អោបដែរអាសបោធ្លាក់ផុតមាត់ហើយនឹងក៏មិនខ្ពើមដែរហើយចឹងឆ្លាញ់កូនណាស់តាំងពីតូចក្រូចឆ្មាឡើងកាលណាដោយពពុទ្ធសត្វកាលកាត់ជាសត្វកំប្រុកកូនធ្លាក់លងផងនៅក្នុងទឹកសមុទ្រអាណិតអាសូរកូនណាស់ឆ្លាញ់កូនណាស់យកជីវិតទៅប្រថុយយកកទុយជាលក់បាច់ទឹកសមុទ្របាច់ឲ្យវារីងទឹកសមុទ្រនឹងឲ្យអត់មានទំនប់ផងចេះតែជាលក់លើកជាលក់លើកអាឡោះទៅឲ្យវារីងទឹកសមុទ្រដើម្បីយកកូនញោមឃើញណាអានៃសងដែលខំខិតខំដើម្បីកូនប៉ុណ្ណឹងក្តៅដល់បានបានអង្គុយមិនសក់ចុះពីលើមកជួយជួយស្រង់កូននឹងជូនដល់កប្រកទៅញោមហ៎តពោទិសត្វធ្វើជាម្ដាយគេក៏តស៊ូជាឪពុកគេក៏តស៊ូដើម្បីកូនឯនឹងគេហៅតែមេត្តាហើយឆ្លាញ់កូនណាស់អ្នកណាដែលយើងជិះកោឲ្យវាយញ៉ឹងត្រឡប់តជាផងបោកសក់ផងផ្ទះក្បាលធ្វើស្គរនេះនោះជាងឲ្យយើងស្ដាប់ទៅទៀតហើយញ៉ឹងត្រឡប់តជាធ្វើសេះហើយបោលត្រឹកត្រឹកឲ្យយើងទៀតនឹងណាគឺឪពុកយើងយើងទៅជិះកងកាលយើងទៅនៅតូចទៅស្រែទៅចំការច្បារតំណាំជាមួយឪពុកយើងដាក់បជីលើកោឲ្យជ្រៀងឲ្យយើងផ្ទះក្បាលគាត់លេងធ្វើស្គរទៅទៀតម្ដាយក៏អញ្ចឹងដែរកំពុងតដេកំពុងតប៉ះអាកូនមកដេកអានៀនលើផ្លូវកូនមកពីក្រោយខ្នងអោបកោប្រវល់ចុះឡើងអីមិនក៏គាត់មិនខឹងកូនដែរសបាយរីករាយតែនឹងអាណិតកូនចង់ឲ្យកូនបានសុខឲ្យជិតឲ្យកូនបានស្រួលហើយចំណាយខាងមួយទៀតគេហៅថាអុពេខាពងើយកតោយពេលដែលកូនរៀបចំគូសកលឲ្យកូនខ្លះម៉ែខំអើយខំតាំងពីមិនទាន់រៀនចប់ឲ្យរៀនឲ្យសូត្រអស់រីងរៃពីខ្លួនរកការងារកូនធ្វើនឹងតម្រាំបានអស់លុយមកសន្ធឹកហើយដល់ទៅរៀបការកូនទៀតអស់លុយមកសន្ធឹកបែងចែកទ្រព្យឲ្យកូនទៀតបានតែកូននោះមានមុខមានមាត់ធាត់ធំលែងមកអើតមកឈ្ងោកម្ដាយលែងមកអើតមកឈ្ងោកឪពុកក៏មានដែរដល់អញ្ចឹងម្ដាយឪពុកនឹងមិនប្រកែមិនប្រកាន់កូនទេញោមហើយបើគេមកក៏មកទៅបើគេមកឲ្យតែគេសុកបើលឺអ្នកភូមិបើលឺអ្នកស្រុកនឹងនិយាយថាអើកូនគេនឹងប្រកបដោយធម៌ណាកូនគេរកស៊ីមានបានណោះឡើងយុះឡើងឋានៈធំដុំអូម៉ែឪអង្គុយឲ្យញ៉ាំអាដែងគេមិនដាល់ឲ្យឯងមករៀនក៏ដោយឲ្យទៅលឺតែគេថាកូនបានសុខនឹងអណាញោមហើយបើសិនជាយូយូម្ដងកូនមកលេងនឹងជូនបាន5000ឬ10000ណោះអូយឲ្យពអគេនឹងឡើងឡើងចង់ជ្រុះកាក់ស្លាពីមាត់ឯញោមអាញ៉ាំអាញ៉ាំសបាយអណាស់កូនអញមានធម៌កតញ្ញូជូនអញបាន15000កូនអើយសូមឲ្យបានសុខចម្រើនសុខចម្រើនក៏ប៉ុន្តែយប់ឡើងកូនជួបជុំពួកម៉ាក់មិត្តភ័ក្តិប៉ាវចុះប៉ាវឡើងអស់ដល់4 100000ក៏ម៉ែអត់មានចំណែនឲ្យមានចំណែនតែហ្នឹងគេឲ្យថាអូបេខាញោមទៅលើយឡោទៅដល់កូនអញ្ចឹងកូនណាដឹងទៅក៏ដឹងទៅកូនណាមិនដឹងក៏អត់ទៅម៉ែឪចេះតែពីរស់ទៅជួនកាលកូនឯនោះសុបាយប៉ាវលិចប៉ាវកាត់មិត្តភ័ក្តិចូលហាងឯណែឯនោះប៉ុន្តែម៉ែឪជាពាក់ថ្លៃជូពហុថ្លៃម៉ាំគេមិនតន់សងក៏មានដែរគេទាបឹកល្ងាចក៏មានដែរក៏អត់មានចំណែននិនទីអីពីកូនដែរម៉ែឪខ្លះទៅរកកូនយូរមកហើយនឹកកូនពេកនឹកអាលឹកទៅទៅរកកូនបដាយាយបដាតាជជែកគ្នាបដាយើងទៅដល់ផ្ទះកូនកូនយើងឃើញយើងមុខក៏សុបាយរួមទៅរត់អោបយើងសុបាយចិត្តណាបែកយើងយូរប្រហែលគេនឹកខ្លាំងស្រាប់តែដល់កូនកូនគេធ្វើបងើកតោយបងើកតោយជាមួយប្រពន្ធគេឯនោះគេមិនទៅអើពើឯងហើយវារវល់ការងារពេកថាឯងមកជួបកូនគ្មានបាននិយាយលេងអីសោះប្រុចតេះបាត់ប្រុចតណោះបាត់ទៅអ្នកបំរើនឹងផ្ទះនោះគេរៀបចំបាយហូបទៅសម្រាប់ជាមួយអ្នកបំរើក៏មានហើយកូនឯនោះឃើញឪពុកឃើញម្ដាយខំខោអើមកអើអ្នកចិត្តខាងគេសួរមិននោះម៉ែមកលេងឪមកលេងហ្នឹងអត់ទេអ្នកចិត្តខាងអ្នកភូមិជាមួយគ្នាស្គាល់គ្នាឥឡូវវាប្រាប់ថាម៉ែឪទៅវាអន់ពេកឯងទៅវាគ្រាន់បើដែរឲ្យដល់ម៉ែឪយ៉ាប់អញ្ចឹងខំខោអើមកអើអញ្ចឹងក៏មានដែរម៉ែឪខ្លះមើលទៅប្របាក់ចិត្តពេកលេបបាយកូនទៅមិនទៅចូលទេតោះឯងបាយអំបិលបោះឲ្យស្រុកយើងវិញក៏មកផ្ទះវិញមកក៏មានទៅដែរ
គុណម៉ែមិនថាអីដែរកូនខ្លះគេនឹកឃើញគុណម៉ែគុណអីគេជូនបាយជូនទឹកជូននំចំណីត្រីសាច់ទៅពុតសើអាវស្បៃបច្ច័យលុយកាក់ប្រាក់កាក់បានច្រើនណោះម៉ែអើងសំទុកអាកូនបងជូនមកមិនហ៊ានចាយវាយទេទុកឲ្យអាកូនប្អូនខ្លះមើលអាប្អូននោះវារៀងយ៉ាប់ជាងគេណាមួយវារស់ស៊ីគុំមិនកាក់កបធ្វើស្រែទៅវាចេះតរៀងចេះតរៀងចេះតស្កកកដោស៊ីអស់អញ្ចឹងយកឲ្យលុយកូនបងឲ្យនឹងបែងលបលបតែឲ្យកូនប្អូនឯណោះខ្លះយូរយូរដឹងដល់អាបងឯណោះទៀតកលែងឲ្យទៅទៀតឲ្យទៅគាត់គាត់មិនចាយទេគាត់បច្ចេកឲ្យទៅអានេះឲ្យទៅអានោះព្រោះអញ្ចឹងអត់ឲ្យលែងឲ្យគាត់ម៉ែឪអត់ទៅទៀតទៅអញ្ចឹងក៏ម៉ែឪរមមិនប្រកែមិនប្រកាន់កូនចាស់ទេនៅតែធ្វើប្រងើយកតើយ៉ាងហ្នឹងតែហ្នឹងគេហៅថាអុបេខានៅត្រង់តែហ្នឹងញោមណាមូទុតាទុនតោអណិតអាសូកូនណាស់កូនមកអុកឡុកម៉ែឪឆ្លាញ់កូនគេណេះឆ្លាញ់កូនគេឯណោះអញ្ចឹងទៅអញ្ចឹងទៅដល់អញ្ចឹងម៉ែឪជួនកាលទៅឲ្យញោមកាត់ត្រោកាត់ត្រាំងទៅខ្ចីលុយគេមកទិញខោទិញអាវវាលុយបន្តិចតិចទិញផ្លែឈើទៅជូនគេស្ដីតដឹងចែកចូវឲ្យកូនបានគ្នាហើយទោះជាគេប្រកបគេអីអាម៉េចទៅប្រមាណ1000ដុល្លារហ្នឹងដើរខ្ចីគេបុលគេយកទៅផ្គប់គុណរៀបចំឲ្យកូនឃើញតែទុនទៅតាមកូនទីហើយដល់ថ្ងៃការនឹងទៀតញោមហើយជួនកាលអ្នកស្រុកភូមិជាមួយគ្នាមិនដើរស្ដីគ្នាក៏មានតែចង់មាត់ចង់កបើដល់ឲ្យកូនកូនឆ្លាញ់គ្នាទៅហើយដើរតួធ្វើឆ្កែធ្វើឆ្មាទៅចូលចិត្តឲ្យញឹមញែមដាក់គេតាក់តងស្ដីតដឹងកូនគេឲ្យកូនខ្លួនឯងរៀបចំការកូនម្ដាយឪពុកខ្លះញោមឲ្យខ្ចីគេបុលគេជាពាក់គេក៏ប៉ុន្តែកូនគេកំងគេទៀនឯងការខ្ញុំតល់តែមហូបអញ្ចេះតល់តែរោងអញ្ចេះមេក្រូឲ្យចេះឲ្យយកភ្នួងការមកពីនោះអញ្ចឹងបានខ្ញុំការឲ្យបើមិនបានភ្នួងនឹងបើមិនបានណែភ្លេងនឹងខ្ញុំមិនការទេម៉ែតាមកូនឪតាមកូនទាំងអស់មានអភ័ព្វអញ្ចេះទៅទៀតញោមហើយប្រាប់តែការទៅមានកូនខ្លះគេភ្លេចនឹកនែมันគួរនឹងលើកឡើងឯងក៏ប៉ុន្តែគេថាបានជាលើកឡើងសេចក្តីនឹងវាខុសទាំងអស់អ្នកខ្លះយល់ថាម្ដាយឪពុកឯងនឹងចឹងរៃភ្លេចបាយខុនចងដៃញោមឲ្យពីដបងឡើងនិយាយពេលអាចារ្យឲ្យពសូមឲ្យបានជួបគ្នាថែអាសាគ្នារហូតចាស់ព្រឹទ្ធចាស់ព្រេងណាមានធរកតញ្ញូភ្លើងក្នុងអាសាភ្លើងក្នុងអាសាភ្លើងក្រៅថែអាសាចិញ្ចឹមម៉ែចិញ្ចឹមឪរហូតចាស់ទុំម៉ែឪគាត់អង្គុយហូរទឹកភ្នែកក៏មានអ្នកអញឲ្យមកជៀបតាំងពីរស៊ីពកូនតូចតាញរហូតដល់កូនពេញកំមពេញកំឡោះការឲ្យកូនឲ្យបានការងារឲ្យកូនគាត់សំណោះខ្លួនអង្គុយហូរទឹកភ្នែកជាមួយនឹងភ្លេងការក៏មានដែរប៉ុន្តែម្ដាយឪពុកខ្លះហូរទឹកភ្នែកពេលបាយខនចងដៃភ្លេងគេរោស្គរបំផ្លោងសំឡេងពុះទ្រង់មេជ្រែកតែមកខ្យល់ខ្ទោទឹកទលេឯកូនឯហ្នឹងឯម្ដាយនោះយំសត្រាក់ឯជាក្រានបាយនោះប្រឡងជាមួយភ្លេងដែរឯគេទៅសួរមិនខ្មិចក៏យាយឯងយំអញ្ចឹងឯញើយថាទៅចងដៃកូនកូនគេមកឲ្យឯងចងដៃគេថាឯងមានម៉ាយមានប្រៅគេខ្លាចបាក់មេឃបាក់ធាងអូខុសតាទេញោមខុសតាទេតែហ្មងមិនឲ្យម៉ែមិនឲ្យឪទៅចងដៃខ្លាចបាក់មេឃបាក់ធាងតាទេសុតមើលងាយព្រះខ្លួនឯងកុំសង្ឃឹមថាគូស្វាមីនឹងបានសុខមិនសុខទេពីព្រោះភ្លើងក្នុងអាសាភ្លើងក្នុងអាសាភ្លើងក្រៅគឺម៉ែឪឯងនឹងហើយហើយស្រាប់តែឯងធ្វើឲ្យគាត់ក្តៅក្រហាយតាំងពីថ្ងៃកាទៅហើយកាទៅបានប្រហែលថ្ងៃមុខតលែងគ្នាញោមក្តៅក្រហាយតទៅទៀតអត់ទេហើយចឹងហើយម្ដាយឪពុកត្រូវតែឲ្យគាត់ចងដៃញោមណាគាត់ជាព្រះកុំតែសព្វះអ្នកដតីថាជាព្រះរបស់យើងឯណោះមានតែព្រះម្ដាយព្រះឪពុកយើងនឹងទេបានប្រពុតត្រង់សំដែងថាមេត្តាបិតាជាព្រះល្អដល់គេថាព្រះកលោងរបស់កូនណាញោមណែគួរឲ្យទៅណោះអ្នកដែលកំព្រាម្ដាយឪពុកថ្ងៃកាទៅខ្ចីគេមកធ្វើម្ដាយធ្វើឪពុកទៅលឺអាចារ្យឲ្យពោះស្រក់ទឹកភ្នែកក៏មានដែរនឹកថាម៉ែឲ្យឪឲ្យបើម្ឯងនៅឃើញកូនកាអញ្ចឹងបើម្ឯងនៅឃើញកូនមានការងារទៅអញ្ចឹងឃើញកូនចេះធ្វើបុណ្យមិនដឹងម្ឯងសบายចិត្តប៉ុណ្ណាទេប៉ុន្តែឥឡូវម្ឯងស្លាប់ចោលទៅបាត់ហើយមិនបានឃើញកូនធ្វើបុណ្យកឋិនមិនបានឃើញកូនធ្វើបុណ្យឲ្យមិនបានឃើញកូនបានការងារធ្វើបានលុយកាក់ម្ឯងពីដើម
ងខំដើមបីកូនណាស់ដល់តែឥឡូវកូនមានមុខមានមាត់បែរជាម្ហែងស្លាប់ចោលទឹកខ្ចីគេមកធ្វើម៉ែធ្វើឪញោមអ្នកខ្លះយំទឹកភ្នែកស្នោះណាស់ហើយបើយើងមានម៉ែមានឪនៅជាព្រះហើយទៅថាគាត់ចង្អាយខុសទៅទេញោមហើយអារឿងខុសការនឹងទៀតអាត្មាសូមបញ្ជាក់ដែរមានកលែងខ្លះគេយល់តែចេះតែទៀតមានហានតាំងពីនសំនុំការនឹងទៅទៀតថាកំឲ្យលោកនឹងយកតែឆ្អើបើលោកយកតែឆ្អើបានតែថាគូស្វាមីភរិយាគេនឹងក្តៅក្រហាយព្រោះនសើឆ្អើនុំទៅនុំនឹងវាក្តៅអូយល់ខុសទៅទៀតហើយញោមអារឿងឆ្អើនសំឯណោះវាមិនមកពាក់ព័ន្ធជាមួយអ្នករ៉ូស៊ីទេក្តៅក្រហាយមកពីយើងមិនចេះបប្រតិបត្តិចោះសំរងនឹងគ្នាមិនមែនមកពីឆ្អើនសំទេនសំតែគេមិនឆ្អើតែមួយថ្ងៃពីរវាផ្អូមអញ្ចឹងបើគេឆ្អើទុកបានយូរយ៉ាងណាមិញនិមិត្តរូបឲ្យគូស្វាមីនឹងវាបានយូរដែរបើគេឆ្អើទៅនសំបានយូរគូស្វាមីនឹងវាបានយូរតទៅមុខដែរបើចេះធន់ទ្រាំអត់ធន់នឹងការក្តៅក្រហាយអីមិនក៏ចេះតែនៅបានហើយបើមិនឲ្យឆ្អើនសំនឹងឆាប់ផ្អូមខូចទៅអញ្ចឹងមានតែគូស្វាមីនឹងការឲ្យប្រហែលខែផ្អូមខូចអស់អញ្ចឹងដែរទៅក៏មិនអើញោមយល់ខុសច្រើនណាស់សប្តាហ៍ថ្ងៃនេះអីចឹងឲ្យត្រូវទៅគោរពម៉ែគោរពឪមាតាបិតាដែលគាត់ខំចិញ្ចឹមអីចឹងដល់តែគាត់រៀបការទំនុកបំរុងឲ្យកូនសពបែបយ៉ាងតែនឹងទុនតោមុទិតាទៅតាមកូនបានគេថាមាតាបិតាជាប្រព្រំប្រព្រំត្រង់តែនឹងមួយទៀតម្ដាយឪពុកថាជាទេវតាហើយញោមធ្លាប់ទៅទៅណាមកណាទៅព្រៃទៅផ្សៃរៀបហូបបាយបែបបន្តិចដាក់លើប្រគៀបឈើធ្វើមកអេចអូចអេចអូចអូសុំបែបប៉ុនដល់ណែរុកអរិយអ្នកតាទេវតាមកសាប់សោយសុំតំណប់សុខសบายណែចង់ឲ្យបានសុខឲ្យទេវតានឹងថែអាសាប៉ុនទៅទេវតាម៉ែឪយើងនឹងទេវតាមុនគេញោមបើគាត់ដាក់កូនឲ្យផ្ងាភ្លេចទៅលើកផ្កាប់កូននឹងរស់បានយូរទេស្លាប់បាត់ហើយបើផ្កាប់រហូតភ្លេចផ្ងាក៏រស់បានយូរដែរហើយចឹងគាត់លើកគាត់ពោគាត់ធ្ងន់ទឹកតាំងពីតូចរួចតែភ្លេចបំៅដោះកូនក៏ស្លាប់ដែរតែនឹងគាត់ជាទេវតាសម្រាប់កូនមិនបាច់ទៅគោរពទេវតាឯណាជាងមេត្តាបៃតាទេមួយទៀតជាគ្រូអាចារ្យជាអ្នកបង្ហាត់ជាអ្នកបង្រៀនជាអ្នកព្រៀនបដៅកូនតាំងពីតូចបង្រៀននោមបង្រៀនជុះបង្រៀនស្លៀកបង្រៀនពាក់បង្រៀននិយាយបង្រៀនស្ដីបង្រៀនថាបង្រៀនវេពាក្យជេរបន្តិចបដាយើងតាមក្រោយញោមឃើញណាទឹកចិត្តម្ដាយឪពុកយ៉ាងហ្នឹងបានគេថាគាត់នឹងជាគ្រូអាចារ្យរបស់កូនមួយទៀតថាជាព្រះអរហន្តរបស់កូនញោមព្រះបកែណាញោមណាអ្នកណាសម្លាប់ព្រះទោសអនន្តរិយកម្មអនន្តរិយកម្មទោសមិនចេះចប់ទេទោសអនន្តរិយកម្មនឹងអ្នកណាដែលធ្វើឲ្យម្ដាយឪពុកទឹកភ្នែកហាលឆ្លងសមុទ្រទឹកភ្នែកម្ដាយឪពុកមិនចប់ទេបើយើងមានម៉ែមានឪធ្វើឲ្យគាត់ក្តៅក្រហាយធ្វើឲ្យគាត់ទឹកភ្នែកចាំមើលដល់យើងមានកូនយើងមុខក៏នឹងទឹកភ្នែកដោយសារកូនមិនខានទេអាចិតសត្រូវសម្លាប់ឪពុកខ្លួនឯងចង់ឡើងរាជអាចិតសត្រូវបានរាជកូនអាចិតសត្រូវសម្លាប់អាចិតសត្រូវតទៀតញោមឃើញណាកម្មពៀតន់ហន់តន់ភ្នែកឈាមស្រែកស្បែកហៅធ្វើឲ្យម្ដាយឪពុកលំបាកវេទនាខ្លួនឯងនឹងក៏កូនធ្វើឲ្យលំបាកដែរហើយចឹងបានជាលោកថាព្រះកឡោងអ្នកណាធ្វើបាព្រះទូអនន្តរិយកម្មហើយបើសិនជាយើងចិញ្ចឹមព្រះក៏បន់អនន្តដែរបើមិនដឹងម៉ែមិនដឹងឪមិនដឹងគុណស្លាប់ទៅធ្លាក់នរកឈ្មោះលោកកន្តរៈនរកនរកនឹងនៅឆ្ងាយណាស់ផុតពីពលិព្រះអាទិត្យភ្លឺមិនដល់ទេនៅកណ្ដាប់ចក្រវាលឯណោះតោងនៅភ្នំចក្រវាលនឹងដូចសត្វប្រជាវអញ្ចឹងងឹតទៅសូនមិនដែលឃើញគ្នាទេញោមឃើញម្ដងដោយសារប្រពុតប្រសូតឬក៏ព្រះអង្គបានត្រាស់ឃើញមួយផ្លែតហើយដល់តែវាទៅស្ទាបស្ទាបប៉ះចំគ្នាហាយគ្នាស៊ីតែហ្មងហើយឆាយទៅតោងមិនជាប់ធ្លាក់ទឹកប្រមទឹកក្រត់នឹងអាលេកាត់អស់កើតកំណើតថ្មីនៅនុងទៀតញោមដល់តែភ្លើងឆេះកាប់ឆេះកាលទៅនរុនឹងគេបញ្ជូនយន្តចក្រវាលផ្សេងតម្រាំអស់ជាតិពីនរុនឹងមកកើតជាមនុស្សនឹងត្រូវកើតជាស្អីអ្នកដែលប្រើម្ដាយអ្នកដែលធ្វើបាបម្ដាយកើតជាគោកើតជាកបីកើតជាតម្រៃកើតជាសេះតម្រើគេតឡោតឲ្យគេដឹក
តឹងអូសអទេសអីគេវាយគេដំចំធាក់គេតាក់គេតឹងគេកាប់គេសម្លាប់គេសម្លេះគេគ្រាវគេវះគេពលះគេពលត់គេពង្រត់គេពង្រាស់ឲ្យប្រត់ឲ្យប្រាស់ចាស់តែក្តីសុខបានទុកលំបាកយ៉ាក់យ៉ាប់សពបែបយ៉ាងកើតជាមនុស្សខ្វាក់ខ្វិនខ្វងខ្លងកមិនងាយល្អសោះមកពីទោសប្រមាថម្ដាយពីព្រោះមេក៏សល់អធននៅនឹងម្ដាយនៅនឹងឪពុកយោមកសូមបីព្រះមហាមោគលានជាសាវករបស់ព្រះអង្គកាលពីមុនខ្ញុំមានប្តីមានប្រពន្ធកាលពីជាតិមុនណោះប្រពន្ធនៅនឹងចិត្តបានជាមួយប្តីនឹងទេជាមួយម្តាយទេប្តីទៅរកស៊ីបាត់ប្រពន្ធនៅជាមួយម្តាយក្មេងឪពុកក្មេងងឹតភ្នែកទាំងពីរផងប្របាក់អញ្ចឹងពេកមិនមែនម៉ែអញទេម៉ែខាងប្តីប្របាក់ណាយូយូបញ្ញូប្តីឯងយកទៅសម្លាប់ចោលទុកធ្វើអីចាស់ចាស់ហើយប្របាក់អញ្ចឹងណាមោកលៀនថាទេអត់បានទេតែចេញអ្នកសម្លាប់មនុស្សនឹងវាបាបហើយឪពុកម្តាយមានគុណមិនអាចសម្លាប់បានទេប្រពន្ធបញ្ញូថែមអើយបងហើយថ្ងៃមួយនោះមកលៀនទៅបាត់ទៅញោមណែជាមកលៀនជីវិតមុនណាញោមណាទៅធ្វើការបាត់ទៅយកជែកមកច្បាច់ដាក់លើផ្ទះរួចនោមជុះដាក់ពេញផ្ទះឲ្យអញ្ចឹងទុកនៅឲ្យផោះតាំងហើយដល់តែមកលៀនជាប្តីនឹងត្រឡប់មកវិញប្រាប់ទៅណែបងឯងមើលក៏ដែរខ្ញុំណាបងឯងមិននៅធ្វើបាបខ្ញុំរាល់ថ្ងៃជុះនោមច្បាច់រីពេញផ្ទះណាចាស់អងគេតំណុកអញ្ចឹងចាស់នឹងប្របាអញ្ចឹងណាបងទុកទៅអីសម្លាប់ចោលទៅតែញុះពញុះទៅញោមធម្មតាចិត្តប្តីតែប្រពន្ធប្រកែពញុះតាមប្រពន្ធទាំងអស់ហ្នឹងញោមចំណាំមើលពីដើមកូនច្រើនស្រឡាញ់ម៉ែស្រឡាញ់ឪញោមបានលើងទីងទូយកមកជូនម៉ែឪបាននំបានធ្វើផ្លែឈើជូនម៉ែឪដល់តែបានប្រពន្ធទៅហើយណាបាយគេដាំចានស្រាប់ស្លោគេចានស្រាប់គេដួសមកឲ្យហូបហូបហើយគេប្រមូលចានលាងទៀតខោអាវគេបោកឲ្យទៀតនឹកសពសពទៅនឹកឃើញគុណប្រពន្ធដល់តែវាសុខមែនតើបានអីតិចក៏នឹកអ្នកផ្ទះដែរញោមបានតឡែម្ដាយអ្នកផ្ទះហើយបានសាច់បាននំចំណីឲ្យយកតអ្នកផ្ទះទាំងអស់លែងស្បោពីម៉ែឪណាគុណលុបទៅជាគុណម៉ែគុណឪលុបដោយសារប្រពន្ធនឹងបាត់ឲ្យតែគេប៉ិនផ្គត់ផ្គង់ស្ត្រីខ្លះចេះនឹងលួងប្តីឲ្យរែកទឹកឲ្យងូតក៏បានទៀតផងញោមដល់អញ្ចឹងឯនឹងបញ្ញុយូយូតាមយកប្តីយកនឹកឃើញថាអាយកម៉ែយកឪទៅសម្លាប់ញោមមកដាក់ទេបោទៅដល់កដាលព្រៃធ្វើជាកិច្ចទៅកាន់កាន់ខ្សែគោឲ្យផ្លែតចោះទៅបត់ដៃបត់ជើងលីទៅលទេសទៅបណ្ដោយត្រឡប់មកវិញដោសំឡេងហីអាណាគេយកអទេសមកដាក់ទៅនឹងវាយផ្លន់ធ្វើសំឡេងដោសំឡេងវាយឪភីងភីងទៅលទេសវាយម៉ែភីងភីងទៅស្រាប់តែឪម៉ែនោះមិននឹកស្មានថាកូននេះស្មានតែចោលមែនខំស្រែកឲ្យកូនកូនអើយកូនកូនឯងរត់ទៅកូនអើយកូនឯងរត់ទៅបើកូនឯងនៅគេវាយកូនឯងឥឡូវឲ្យចោលវាយម៉ែកូនម៉ែចាស់ឲ្យកូនឯងរត់ទៅចោលឲ្យទៅរស់ឪចាស់កូនឯងរត់ទៅកុំមកកូនតាមពិតកូនអ្នកវាយសោះអាកូនលឺតែអញ្ចឹងដាច់ទៅលទេសក្ដុកនឹកឃើញសំណោះខ្លួនអីគាត់ឈឺប៉ុណ្ណឹងគាត់ឲ្យឯងរត់ទៅទៀតដាក់ចតុលអទេសនឹងបុកទៅស្រែកថាម៉ែខ្ញុំដេញចោលទៅមិញបាត់ហើយតោះទៅផ្ទះយើងវិញលើកម៉ែលើកឪដាក់សួរបួលទៅបោទៅផ្ទះវិញមកដល់ផ្ទះឈឺរ៉ាំរ៉ៃក្រំគ្រាស្លាប់ផ្ទះទៅច្បាប់ខ្លះថាស្លាប់នៅក្នុងព្រៃនឹងបោះចោលក្នុងព្រៃនឹងទៅកម្មពីប៉ុណ្ណឹងញោមឲ្យនរក់រាប់មិនឈ្នះកើតមកជាមនុស្សហើយជាតិណាក៏ត្រូវតែគេវាយខ្ទេចទៅណាក៏គេវាយស្លាប់គេវាយស្លាប់រហូតមកជាតិចុងក្រោយបានបួសជាព្រះមហាមោគលានហើយបាននៅរិទ្ធបកែបំផុតជាសាវកព្រះហើយនឹងនៅតែគេវាយខ្ទេចឆ្អឹងប៉ិនក្របអង្គទៀតញោមប៉ិនតែលោកបកែដល់តែលោកបកែទៅគេវាយឆ្អឹងខ្ទេចអស់ហើយនៅតែឆ្អឹងនឹងគុំគ្នាបានជាមោគលានវិញមកស្វាយគុំលៀបអង្គព្រះនិព្វានបើកុំតែបានសម្រេចអរហន្តម្លេះនៅតែមិនទាន់អស់កម្មអញ្ចឹងនឹងទោសបំរើម្ដាយនៃទោសប្រមាថម្ដាយវាយម្ដាយអញ្ចឹងបានថាណាប្រមាថម្ដាយមេត្តាបិតាជាព្រះអ្នកប្រមាថនឹងបាបខ្លាំងណាស់ញោមហើយមានម្នាក់ទៀតនោះប្របាក់អញ្ចឹងម្ដាយលីម្ដាយយកទៅបោះចោល
ម្ដាយងឹតទៅលីយទៅក្នុងព្រៃធ្វើល្បិចដាក់ចោលម្ដាយដឹងតែកូនអញយកអញហ្នឹងមកប្រឡែងហើយប៉ុន្តែកូនហ្នឹងស្គាល់ភ្នំហ្នឹងមិនច្បាស់ទេគាត់តែចិញ្ចឹមកូនតាំងពីតូចមកធ្លាប់រត់ព្រៃបោចវ៉ោបេះស្លឹកឈើផ្លែឈើបន្លែបកការស់អស់ហ្នឹងយកទៅលក់ចិញ្ចឹមកូនខ្ទេចអស់ហើយព្រៃភ្នំហ្នឹងគាត់ស្គាល់ប៉ុន្តែគាត់ដឹងថាកូននៅតូចហ្នឹងប្រកបជាងវិញក្នុងព្រៃហ្នឹងខ្លាស៊ីបាត់ឥឡូវកាច់មែកព្រៃមកម្ដាយមែកឈើម្ដាយកាច់បរិយាហែតាមផ្លូវបរិយាទៅដល់ម៉ែហ្នឹងយកកូនទៅដាក់ណែកូនហ្នឹងយកម៉ែទៅដាក់លើកំពូលភ្នំប្រឡែងចោលហើយត្រឡប់មកផ្ទះរត់ចោលម៉ែម៉ែស្រែកថាកូនអើយកូនឯងទៅតាមម៉ែឈើដែលម៉ែបរិយាទៅកូនបើកូនឯងទៅខុសពីហ្នឹងកូនឯងនឹងត្រូវស្លាប់ធ្លាក់ជ្រោះអញ្ចឹងបានញោមឃើញមើលកូនវាទៅសម្លាប់ក៏នៅតែម៉ែមានម៉ែឪមានចិត្តនឹកអាអសូរនឹកសំណោះដល់កូនដែរហើយអញ្ចឹងបានគេថាម៉ែឪចិត្តជាព្រះនឹងត្រង់តែនឹងហើយញាតិញោមធ្លាប់លឺនៃទៀនពីម៉ែពីឪមិនងាយរកបានទេមានម៉ែមួយនោះកូនមានកូនប្រុសមួយប៉កែណាកូននឹងចាំអូយចាំទំនុកបំរុងហើយបញ្ញូកូននោះកូនឯងយកប្រពន្ធណាកូនអើយខ្ញុំមិនយកទេម៉ែកូនឯងយកប្រពន្ធទៅម៉ែទៅគោរពតួនាទីណាចង់ឲ្យកូនមានគូមានតកកូនឯងយកប្រពន្ធទៅបើអត់ទេម៉ែខ្ញុំខ្លាចបានប្រពន្ធទៅប្រពន្ធចិត្តមិនបានធ្វើបាបម៉ែឯងចឹងទៅឲ្យម៉ែឯងលំបាកឲ្យម៉ែឯងវេទនាអត់យកប្រពន្ធនេះខ្លាចបានប្រពន្ធមកចិត្តមិនស្មោះជាមួយម៉ែដល់តែម៉ែលួងយូរយូរព្រមយកប្រពន្ធអាប្រពន្ធនៅនោះទៀតមានម៉ែនៅចឹងដែរអត់ឲ្យហើយណាមានម៉ែអត់ឲ្យដែរអញ្ចឹងការឲ្យមកនៅជាមួយគ្នាបានម៉ែ2កូន2នៅផ្ទះហ្នឹង4នាក់ចំប្រពន្ធចិត្តមិនបានញោមដល់ប្រពន្ធចិត្តមិនបានទៅចេះតែបញ្ញុះចង់ឲ្យយកម្ដាយនឹងទៅសម្លាប់ហើយប្តីនឹងមិនហ៊ានដែរសម្លាប់ម្ដាយបាបណាស់មិនហ៊ានសម្លាប់ទេដល់ប្រពន្ធបញ្ញុះខ្លាំងដាច់ចិត្តយកទៅសម្លាប់ញោមតាឥឡូវណាឲ្យចងក្រែទៅចងក្រែយប់កក់សែងគាត់ទៅបោះក្នុងទឹកឲ្យក្រពើស៊ីដល់តែចងទៅអាប្រពន្ធនឹងវាចិត្តកំណត់ខោចង់សម្លាប់នឹងចង់សម្លាប់ម្ដាយក្មេកទេម្ដាយប្ដីក៏ប៉ុន្តែដល់ឲ្យប្ដីយប់ទៅលួចស្រាយចំណងទៅចងក្រែម្ដាយប្រពន្ធនឹងវិញហើយតែដាក់ប្រពន្ធនោះឯងងើបឡើងដល់វេនយើងត្រូវយកម្ដាយយើងទៅសម្លាប់បោះចោលស្តែងអាក្រែនឹងបោះចូលក្នុងទឹកទៅរួចឆ្លាមក្រពើស៊ីអស់ទៅញោមស្លាប់បាត់ទៅម្ដាយនឹងដើម្បីកុំឲ្យអ្នកភូមិសង្ស័យថាគាត់ធ្លាក់លងទឹកទន្លេស្លាប់ចឹងណាដល់តែនៅផឹកឡើងទៅប្រពន្ធនឹងឃើញបាត់ម្ដាយខ្លួនឯងឃើញនៅម្ដាយគេខឹងហ្មងឯងតែចង់កំចាយម្ដាយគេឥឡូវវាខ្ចាយម្ដាយឯងនៅមិនសុខទេត្រូវកំចាយយាយនឹងឲ្យបានទៅបញ្ញុះប្ដីទៀតបងមិនបាច់ទុកទេចាស់នឹងបបាក់អញ្ចឹងណាបងទុកមិនចំណេញដកចេញមិនខាតទេបងឯងទុកធ្វើអីសម្រាប់គាត់ចោលហ៎អាឥឡូវអញ្ចឹងបើអញ្ចឹងមានរៀបអស់ទុកក្នុងព្រៃហើយទៅកុំឲ្យគេសង្ស័យកាលណាបើយើងរៀបអស់ទៅគេថាយើងនឹងគាត់ឆ្លាប់យកគាត់ទៅបូជាសុបូលអញ្ចឹងប្រពន្ធទៅរៀបអស់ទុកក្នុងព្រៃនឹងរួចស្រេចយប់ស្ងាត់តែឯងគាត់ទៅដុតសែងដាក់លើក្រែសែងឲ្យស្រួលយកទៅញោមឲ្យទៅដល់វាផ្លិចយកតែកេះទៅផ្លិចយកភ្លើងទៅព្រើគ្នាឯងទៅយកអីទៅទេខ្លាចខ្មោចហើយប្តីក៏មិនហ៊ានទៅបើចង់ទៅយកតែកេះទៅទាំងអស់គ្នាមកយកភ្លើងញោមណាដើរមកទាំងអស់គ្នាយាយនឹងត្រូវទឹកសើមភ្ញាក់ដឹងខ្លួនអូកូនគេយកអញមកសម្លាប់ចោលដុតចោលដុតអញទាំងរួងអឺនៅលើកំណោអស់រួចស្រេចងើបឡើងមកវាចៃដនឃើញប៉ប៉ែមួយងាប់នៅក្បែរនោះទៅបីអាប៉ប៉ែនោះដាក់លើអស់នឹងហើយយកកណាត់ក្របទៅស្រួលលើអស់នឹងទុកទៅចោលក្នុងឡាងភ្នំបាត់ទៅអាពីរនាក់ប្តីប្រពន្ធនេះមកដល់ឃើញប៉ប៉ែក្របស្រួលស្មានតែម៉ែកែតែកែដុតដុតឆេះយកតែមែនតែនទៅទៅផ្ទះបាត់ទៅនិយាយពីម៉ែណាចូលក្នុងឡាងភ្នំឃើញមាសពេជ្រមកបនុកអង្គុយអាណិតកូននេះកូនអញរាល់ថ្ងៃវាក្រវាលំបាកបើវាមានមាសមានពេជ្រប៉ុណ្ណឹងប្រហែលជាវាអ្នកមានណាហើយចឹងយកទៅឲ្យកូនគិតចឹងញោមមើលដែលកូនយកទៅសម្លាប់ប៉ុណ្ណឹងហើយនៅតែទឹកចិត្តគាត់ចឹងឲ្យកូនរស់ទៀតកើបអាមាសពេជ្រហ្នឹងយកទៅឲ្យកូនរៀបតកាប់ចេញទៅស្រាប់តែម្ចាស់មាសពេជ្រហ្នឹងគេមកគឺចោលញោមចោលលួចគេបានតែមកទុកតែហ្នឹងចាក់ទៅចូលមកដល់ឃើញយាយនឹងងឹតងឹតសក់ត្រើងមើលភ្ញាក់ក្រាក់ស
ផ្ទុះត្រឡប់ទៅវិញហេមានយាក់វើអញចូលហេមានយាក់ប្រចាំគ្នាឯងចូលទៅហេអញកុំចូលទេយាក់ខំចូលចលាំងបើមានយាក់ខ្មោចព្រៃបិសាចហ៎បើអញ្ចឹងតោះទៅហៅគ្រូចាប់ខ្មោចហៅគ្រូចាប់ខ្មោចឲ្យគ្រូចាប់ខ្មោចលឺថាមកចាប់ខ្មោចបកែណាសូត្រមន្តកុំអេចអូចពីផ្ទះមករួចស្រេចកុំភ័យរឿងចាប់ខ្មោចទុកឲ្យខ្ញុំមកដល់មាត់ឡាងហ្នឹងអាចោគេនៅឈរឡាងហ្នឹងគ្រូហ្នឹងគេចូលមកសូត្រមន្តកុំអេចអូចអេចអូចនិយាយហ្នឹងអង្គុយមើលគ្រូហ្នឹងភ្លឹះស្រេចថាណែសូត្រមន្តកុំស្អីខ្ញុំមិនមែនខ្មោចកុំមិនមែនយាក់កុំមិនមែនព្រៃបិសាចតែខ្ញុំមនុស្សសាមញ្ញចូលមកណែចែកមាសគ្នាហេជឿទេនិយាយឯងយាក់អេខ្ញុំមិនមែនយាក់ទេបើណែឯងមិនជឿលៀនដាតដាក់មកលឿនដាតខ្ញុំមកបានដឹងតែខ្ញុំមនុស្សគ្រូនឹងចង់សាមើលលៀនដាតខ្លលទៅយាយនឹងខំបាប់ជាប់មកជាកូនស្រេចតែមករើតែមកយាក់ទេវយាក់ទេខំអញទីអើយខំអញទីអើយអាចោលឺថាគ្រូធ្មប់បកែប៉ុណ្ណឹងយាក់ខំបានដែរប្រហែលអញនៅមិនកាត់វឹងទៅញោមដាក់ម៉ាស៊ីនកាយរត់ទាំងអស់គ្នាទៅដល់ផ្ទះបាត់រៀងខ្លួនទៅយាយនឹងអាចអាប៉ែតណែគ្រូធ្មប់នឹងរើរួចរត់ទៅស្រេចលលតាមក្រោយពួកចោនឹងរត់ប៉ណ្ណឹងគ្នាតាមងទៅបាត់ទៅយាយនឹងយកមាសពេជ្រទៅដល់ផ្ទះទៅទៅដល់និយាយពីកូនប្រសាមកឃើញមាសពេជ្រច្រើនអូប៉ណ្ណេះប៉ណ្ណាញោមឲ្យម៉ែឲ្យម៉ែម៉ែឯងល្អនឹងកូននោះម៉ែនោះគេយកម៉ែឯងទៅដុតទាំងរួមម៉ែឯងចិត្តល្អកើតបានមានពេជ្រច្រើនយកមកឲ្យកូនម៉ែឲ្យម៉ែឯងចិត្តល្អមែនម៉ែម៉ែចិត្តល្អណាស់ម៉ែម៉ែឯងគេយកម៉ែឯងទៅដុតឲ្យម៉ែឯងនៅតែកើតមានពេជ្រច្រើនបានមកឲ្យកូនម៉ែម៉ែឯងយកខ្ញុំទៅដុតម្ដងខ្ញុំកើតឲ្យបានច្រើនជាងម៉ែឯងទៀតម៉ែឯងកំឡុងចាស់ឲ្យកើតបានប៉ុណ្ណឹងខ្ញុំក្មេងកើតឲ្យបានច្រើនជាងម៉ែឯងហើយយាយនឹងគាត់មិនហ៊ានដុតម៉ែម៉ែដុតខ្ញុំម្ដងខ្ញុំទៅកាប់មាសបានច្រើនអានឹកស្មានដុតអញ្ចឹងមិនស្លាប់ទៅកាប់មាសដោយគាត់អញ្ចឹងហ៎ហើយឥឡូវបើម៉ែមិនដុតឲ្យប្តីដុតដុតឡើងដេកលើកំណោអស់ឲ្យប្តីដុតអាប្តីនេះឆោតដុតតាមមែនញោមឆេះស្លាប់បាត់ទៅនរុអវិជ័យទៅថ្ងៃហ្នឹងមិនទាន់ឃើញឡើងហ៎បងអាប្តីស្លាប់ទៅអវិជ័យទៀតញោមឃើញណាហ៎មិនដឹងគុណម៉ែមិនដឹងគុណឪទៅនរុអញ្ចឹងហើយម៉ែឪចិត្តគាត់នៅតែនឹកដល់កូនអញ្ចឹងញោមឃើញដែរសំបីគាត់ជេរគាត់ស្ដីគាត់ថាក៏ប៉ុន្តែគាត់មិនដាល់មានចិត្តចង់ឲ្យកូនវិនាសទេមានខ្លះទៅខាត់ម៉ែឪជេរស្ដីបន្តិចបន្តួចចង់គំនុំខាងម៉ែវាយម៉ែ7ម៉ែ7ឪឲ្យសឡប់យកលុយយកកាក់ទៅទៀតក៏មានដែរហើយអ្នកខ្លះ7ម៉ែ7ឪថាឲ្យសឡប់អាម៉ែឪរៀងខ្សោយស្រាប់ផងសឡប់យូរឈឺរ៉ាំរ៉ែអីស្លាប់ទៅក៏មានដែរដើម្បីតែចង់បានលុយបានកាក់សុខចិត្តហ៊ានធ្វើសពយ៉ាងប៉ុន្តែម៉ែឪទោះស្ដីទោះជេរទោះថាក៏មិនដាល់ចង់ឲ្យកូនណាអាក្រក់ដែរមានកូនមួយនោះចង់ទៅរកស៊ីម៉ែខាត់កូនហើយកុំទៅកូនទ្រពយើងមានប៉ុណ្ណឹងអត់ពីឪឯងទៅសង្ឃឹមកូនឯងនៅបើកូនឯងទៅគ្រោះថ្នាក់ទៅបានម៉ែសង្ឃឹមអីហើយម្យ៉ាងបើកូនឯងទៅទៅមានសัตว์មានអីខំមានអីទៅមានអ្នកណាជួយបើគេបាយកូនឯងបានអីបានអ្នកណាជួយខាត់ស្ដាប់ហេខ្ញុំចង់ទៅទៅរកស៊ីខ្ញុំចង់ទៅម៉ែនៅបើគាត់កូនស្ដាប់ជេរកូនមកម៉ាត់ណាកូនប្រឹងរត់ទៅអ្នកអាចោក្បីវត្តឯងគាត់ប៉ុណ្ណឹងស្ដាប់កូននោះរត់វឹងទៅញោមទៅដល់មាត់ទលេមាត់សមុទ្រផងឡើងសំពៅវាចេញក្បៃព្រៃមកមែនអាក្បៃព្រៃនឹងឃើញទឹកកូននឹងស្ទុះមករកវត្តចាប់តែកូននឹកថាអើម៉ែនិយាយមិញអាចោក្បៃវត្តឥឡូវក្បៃដេញវត្តអញមែនលើកដៃឡើងលើតែមកម៉ែឲ្យម៉ែបើម៉ែឯងជេរកូននឹងចង់ឲ្យកូនវិនាសមែនក្បៃអើយវត្តខ្ញុំឲ្យងាប់តែមកទៅប៉ុន្តែបើគាត់ជេរកូនអញ្ចឹងមែនចិត្តគាត់នៅតែចង់ឲ្យកូនសុខក្បៃក៏អាចធ្វើអីខ្ញុំបានឡើយដោយសច្ចវិជាជាវិជាពិតដែលចិត្តទឹកចិត្តម្ដាយដែលមានគ្រប់គ្នាដែលយើងមិនអាចមើលឃើញក៏ប៉ុន្តែបើយើងអាចមើលដឹងមានកញ្ចក់ឆ្លោះមើលដឹងថាចិត្តគាត់យ៉ាងណានោះគឺថាល្អណាស់ចំពោះកូនអញ្ចឹងអានេះសងចិត្តនឹងធ្វើឲ្យក្បៃទុនកធ្វើឲ្យលែងកើតដល់ក្បៃទុនកទៅបានកូននឹងនឹកឃើញថានឹងគុណម្ដាយអញ្ចឹងបានមានភ័យមានអសន្នអីគេបន់ព្រះសំពះដល់ទេវតាគឺឪពុកម្ដាយរំលែងសុខចម្រើន
ប៉ុន្តែមានកូនខ្លះក៏មិនដឹងគុណអញ្ចឹងដែរហើយតែមិនដឹងគុណរកស៊ីក៏អត់មានទេញោមហើយបើអ្នកដឹងគុណជាក់ស្ដែងដូចកូនចៅលោកតរិនអញ្ចឹងបើដឹងគុណម៉ែគុណឪចំណាំមើលចុះមុខតឡើងយួរឡើងសាក់តរកស៊ីក៏ចេះតែមានបានញោមចំណាំអញ្ចេះណាណាដឹងគុណម៉ែគុណឪធ្វើបុណ្យរាល់អាឆ្នាំក៏មិនដែលឃើញក្រដែរក៏ប៉ុន្តែអ្នកណាវិញមិនដឹងគុណម៉ែមិនដឹងគុណឪមិនដែលធ្វើបុណ្យជូនគាត់ឲ្យទៅដើមតកាត់ទៀតជួនកាលមានលុយតិចតួចគាត់ប្រងសំធ្វើបុណ្យធ្វើបុណ្យអីឲ្យមកខ្ញុំមកយកបង្ហើយទៅទៀតហើយខ្ចីម៉ែខ្ចីមិនដែលឃើញសងទេសំបីប្រងសងក៏ម៉ែខត់ដែរអើមិនបាច់យកទេមិនបាច់សងទេម៉ែឲ្យកូនឯងណាខ្ចីម៉ែខ្ចីឪហើយរិះថាំជួនកាលរបស់គេជូនម៉ែជូនឪថ្ងៃចូលឆ្នាំភ្ជុំបិណ្ឌម៉ែឪមិនតន់ហោផងអាកូននោះឡើងមកបង្ហើយខាន់ម៉ែក៏មានទៅដែរហើយអញ្ចឹងញោមចំណាំមើលអ្នកដែលមិនដឹងគុណម្ដាយធ្វើបុណ្យឲ្យហ្នឹងក៏មិនឃើញថាមានលឺគេដែរឃើញតែវាក្រវាលំបាកដដែលហ្នឹងហើយបើអ្នកធ្វើបុណ្យញយៗអញ្ចឹងមិនត្រឹមតែថាមិនក្រទេវាថែមរឹតតរស៊ីមានរឹតតឡើងយួរទៀតបពោទិស័តហ្នឹងហើយស៊ូស្លាប់ដើម្បីឪពុកដើម្បីម្ដាយជាតិមុនណាញោមគេយកឪពុកទៅសម្លាប់ស៊ូស្លាប់ចំនួនឪពុកទៀតឲ្យគេសម្លាប់ខ្លួនចំនួនឪពុកទីបំផុតមានអ្នកណាសម្លាប់បានកាប់មិនមុតកាប់មិនមុតទៅបានគេគោរពបូជាលើកតម្កើងក៏មានដែរហោកើតជាសត្វគោខ្លាមកប្រងស៊ីគោជាមេហ្នឹងអាកូនគោតូចហ្នឹងជាបពោទិស័តណាស៊ីខ្ញុំនេះវិញកុំស៊ីម៉ែខ្ញុំគាត់ជាអ្នកមានគុណណាអាខ្លានោះវានឹកឃើញទុនចិត្តបើគេមានគុណនឹកឃើញឲ្យស៊ីជំនួសឲ្យគេម៉ែគេចឹងហើយមិនបាច់ស៊ីតែហ្មងសុខស្រួលទាំងអស់គ្នាញោមឃើញណាព្រះអង្គទៅរកស៊ីចំនួនជួនប្រែលិចសពៅលិចអីគេស្លាប់លន់ព្រះអង្គអត់ងាយស្លាប់ទេដឹងតែមានទេវតាថែអាសាសមុទ្រជួយជានិច្ចមកដល់ផ្ទះសុខសบายដោយសារអីដោយសាររកស៊ីនឹងមកធ្វើបុណ្យចាំម៉ែចាំឪមានថ្ងៃមួយនោះទៅប្រទេសគេគេចាប់ចងទុកគេសួរថាណាឯងទៅណាតើលោកអើយប្រឡែងខ្ញុំរកស៊ីចាំម៉ែឪខ្ញុំបើខ្ញុំមិនបានទៅចាំម៉ែឪខ្ញុំទេមុខតែគាត់ស្លាប់គេណថាមែនមនុស្សយើងសត្វតែមានម៉ែមានឪបើសម្រាប់មនុស្សម្នាក់ហ្នឹងត្រូវស្លាប់អ្នកប្រមាណអ្នកណោះទៀតគេប្រឡែងមកសុខសบายរហូតញោមឃើញណាហោព្រះអង្គកើតជាសវណ្ណសាមម៉ែឪនឹងចាស់ជរាហើយងឹតភ្នែកទាំងពីរទៅទៀតរែកម៉ែញោមរែកម៉ែលាងទឹកងូតដោះក្អែលឲ្យម៉ែហ្នឹងហ៎ហើយស្រាប់តែកបលយៈហ្នឹងជាស្ដេចក្រុងពេរិនាសីទេមិនមែនយៈទេញោមណាឃើញជាងគំនូគូយៈតាមពិតមិនមែនយៈទេជាស្ដេចក្រុងពេរិនាសីឈ្មោះកបលយៈបាញ់ទៅចំទៅញោមមកសន្លប់ធំទៅហើយពីនឹងស្លាប់ទៅហើយលេខថាស្លាប់ទៅហ្មងក៏ប៉ុន្តែដោយសារទេវតានៅក្នុងថែអាសានឹកថាមនុស្សសវណ្ណតាមហ្នឹងជាមនុស្សដែលដែលពិសេសណាស់ចិញ្ចឹមឪពុកចិញ្ចឹមម្ដាយទេវតាក៏ខំជួយអធិដ្ឋានឲ្យមនុស្សនឹងរស់វិញហើយសវណ្ណតាមនឹកថាបើខ្ញុំស្លាប់ត្រូវតែស្លាប់ទាំង3នាក់ឪពុកក៏ស្លាប់ម្ដាយក៏ស្លាប់ញោមឃើញដែរទីបំផុតត្រូវសវណ្ណតាមរស់វិញដោយសុខដោយសบายក៏បលយៈក៏ជួយឧបត្ថម្ភឡើងវិញអញ្ចឹងអ្នកដឹងគុណម៉ែគុណឪសុខសบายណាស់សូមបីព្រះអង្គកើតជាសត្វតម្រៃទៀតញោមឲ្យកើតជាតម្រៃជាម្ដាយនឹងចាស់ជរាដល់អាចាស់ជរាទៅជូនតម្រៃនឹងយកទៅងូតទឹកដល់ខាងឲ្យម្ដាយឲ្យទៅរកស្មៅទៅរកមែកឈើល្អយកមកឲ្យម្ដាយហូបហើយសម័យថ្ងៃមួយលៀងម្ដាយຕົកទៅឲ្យទៅវាថាប្រជួបអ្នកវិញផ្លូវម្នាក់អ្នកវិញផ្លូវគឺទេវតតនោះយំរត់នឹកថាបើមិនជួយទេមុខទាំងវិញផ្លូវនឹងស្លាប់ធ្លាក់ជ្រុះឥឡូវតម្រៃនឹងរត់ទៅជួយអ្នកវិញផ្លូវនឹងលើកដាក់លើខ្នងនាំចេញទៅដល់អាទីវាលសុខសន្តិភាពក៏ប្រឡែងអ្នកវិញផ្លូវនឹងទៅអ្នកហ្នឹងຕົកមាត់មិនសុខញោមទៅនិយាយប្រាប់ស្ដេចបងព្រះអង្គខ្ញុំឃើញតម្រៃមួយក្នុងព្រៃល្អបើបានយកមកធ្វើតម្រៃមានគុលអស់យ៉ាងហ្នឹងព្រះអង្គស្ដេចថាអើបើចឹងទៅចាប់មកញោមហើយគេឲ្យសកលយោធាទៅពាត់ចាប់បានតម្រៃហ្នឹងមកមែនញោមឃើញដែរចាប់យកមកដល់ឲ្យចំណីដាក់ក្នុងទ្រុងតម្រៃអត់ខ្ចីស៊ីនឹកថាមនុស្សអីក៏ល្មើគុណម្លេះអញខំជួយបាត់វិញផ្លូវប៉ុណ្ណឹងហើយមកចាប់អញយកទៅទៀតអញ្ចឹងឲ្យស៊ីឲ្យចំណីស៊ីព្រះអង្គមិនស៊ីនឹកថាបើអញស៊ីទៅឆ្អែតតាអញចុះមកដៃនឹងស្លាប់អញ្ចឹងមិនបាច់ហូបចំណីទេអត់ទាំងអស់គ្នាទៅបើម្ដាយកុំឲ្យស្លាប់អញទឹកចិត្តស្លាប់
អត់អត់យូរទៅបច្ច័យក្រុងពរិនអស័យស្រឡាញ់តម្រៃនឹងណាញោមអើយស្រាប់តែមួយនោះបយលសពយកសពឃើញថាតម្រៃនឹងស្រឡាញ់ម៉ែស្រឡាញ់ឪបើនៅទៅអត់ម្ដាយស្លាប់ក្នុងព្រៃចិត្តអត់ព្រលឹមឡើងបច្ច័យក្រុងពរិនអស័យមកដល់កន្លែងរោងតម្រៃនឹងសួរមកតម្រៃថាមើលតម្រៃខ្ញុំណាដែលខំចាប់ណែឯងបានមកស្រឡាញ់ណែឯងហើយឲ្យចំណៃណែឯងមិនហូបទេណែឯងថាស្ដាយម៉ែនៅក្នុងព្រៃខ្លាញ់ម្ដាយស្លាប់អញ្ចឹងតើមែនឬទេតម្រៃងក់ក្បាលចេញទឹកភ្នែកច្រោកច្រោកបើអញ្ចឹងគេឲ្យប្រឡែងទៅមើលប្រឡែងទៅគេលបមើលញោមមកទៅដល់លិទ្ធជង្គង់សូមទោសម្ដាយស្គមនៅក្នុងស្បែកទៅដល់ឆ្អឹងលើកម្ដាយភ្នូកទឹកឲ្យទៅកាច់មែកឈើចំណីអាហារយកមកឲ្យម្ដាយហូបឲ្យអញ្ចឹងទៅថែរក្សាបានស្ដាច់ជឿពិតប្រាកដថាសូមបីសត្វតម្រៃក៏ដឹងគុណម៉ែគុណឪដែរហើយអញ្ចឹងបើកទីវាលនោះឲ្យឱកាសដល់ពួកតម្រៃហើយក៏តម្រៃនោះស្លាប់ទៅធ្វើបុណ្យឲ្យតម្រៃនឹងទៀតកសាងរូបចម្លាក់តម្រៃនឹងទៀតឲ្យធ្វើបុណ្យប្រចាំឆ្នាំអនុគ្រោះនឹកឃើញថាតម្រៃជាអ្នកមានគុណអញ្ចឹងញោមមើលសំបីតែកូនតម្រៃក៏ដឹងគុណដែរហើយអញ្ចឹងបានកូនចៅដឹងគុណនឹងមិនខុសទេញោមណាឥឡូវនេះដឹងគុណហើយធ្វើជាតក្កណានុពទានឧទ្ទិសផលជូនដល់មេត្តាបិតាបើឪពុកនៅរស់អញ្ចឹងជូនបុណ្យជូនបាយជូនទឹកជូននំជូនចំណីដល់គាត់លុយកាក់ឲ្យគាត់នៅរស់ហើយឲ្យគាត់ធ្វើបុណ្យបានទៀតឯម្ដាយដែលស្លាប់ទៅហើយក៏ធ្វើបុណ្យឧទ្ទិសជាតក្កណានុពទានទៀតអញ្ចឹងសត្វតាអានិសងនឹងជូនមកវិញដល់កូនដល់ចៅរស់ស៊ីក៏មានបានកាត់កាលវាលគុំតិចតិចសក្កដំរមនីហើយមុននឹងបញ្ចប់ធម៌ទេសនាក្នុងទីនេះអាត្មានិទានរឿងមួយទៀតថ្លៃជូនញាតិញោមបន្តិចរឿងអ្នកមិនដឹងគុណម៉ែមិនដឹងគុណឪដូចជាឪពុកនៅរស់អញ្ចឹងកូនចៅខ្លះគេចិញ្ចឹមឪពុកកូនចៅខ្លះគេដាក់ថ្នាំពុលឪពុកកំងឲ្យវាឆាប់ឆ្លាប់អាងចែកគេគ្នាជួនកាលទៅដាក់បដាសាទៅទៀតពេលគាត់ឈឺទៅមកប្រចាំគ្នាពង្រើយូរយូរទៅថែជំងឺទៅល្អហ្មងអាងកាលចែកទ្រពចែកដូចតែគ្នាទេអាបងក៏បានអាប្អូនក៏បានចែកគេចែកដូចគ្នាដល់តែឈឺអញត្រង់តែម្នាក់អញពេកគ្មានបានពេលទៅរកស៊ីទេឲ្យអាបងឯងគេមកខ្លះផងដល់តែត្រង់ពេកល្អអញ្ចឹងអាពុកដំបងឈឺតែបន្តិចទេញោមដល់តែលឺកូនល្អឈឺខ្លាំងទៅមែនតែហ្មងយកទៅពេទ្យក៏មិនទៅដែរអញមិនបាច់ទេកូនអញជីឯងកូនមិនបាច់យកទៅពេទ្យទេខ្លាចអស់លុយកូនមិនដឹងថាអញងាប់ជាទៅក៏មកអស់លុយកូនទៅដែរបើអញ្ចឹងហើយសុខចិត្តអញ្ចឹងត្រង់ត្រង់យូរយូរចាំងមិនយូរប្រហែលញោមតែគាត់ចង់ធ្វើអីមិនបានដូចចិត្តគាត់ចង់ធ្វើបន់កូនមិនឲ្យធ្វើគាត់ចង់ទៅរៀនវិបស្សនាសមាធិចង់ទៅសល់កូនមិនឲ្យទៅយូរយូរឈឺចុះឡើងចុះឡើងអាយុមិនវែងទេស្លាប់ហ៎ដល់អញ្ចឹងកូនខ្លះដល់ឲ្យឈឺយូរពេកបន់ហ្មងព្រមផុតឲ្យឆាប់ឆាប់ទៅកុំឲ្យប្របាក់ត្រង់បានយូរយ៉ាងនាំប្របាក់ហើយជើងកោគាត់មិនតាន់ឈឺធ្ងន់មែនតែនផងមកខ្សាប់ខ្សៀវរឿងដីកែរឿងផ្ទះឲ្យហើយអាដីលើបានកណាដីក្រោមបានកណាវវឲ្យស្លាប់ទៅកូនឆ្លោះគ្នារឿងដីចែកឲ្យហើយមកហើយកែមាសពេជ្រអីត្រូវបានអាមិនចែកឲ្យហើយមកហើយឲ្យលឺតែអញ្ចឹងឯងឈឺមិនគិតមើលឯងបែរមកទៅដើមកែទៅដើមមាសប្រាក់អញ្ចឹងឲ្យប្របាក់ចិត្តឈឺកាន់តែខ្លាំងក៏មានដែរមានពីនៅក្នុងវប្បធម៌ខ្មែរយើងប្រពៃណីរឿងព្រេងខ្មែរយើងអាពុកមួយមានកូន4នាក់កូននឹងអតុកនឹងម្ដាយស្លាប់ទៅទ្រព្យសម្បត្តិចែកឲ្យកូនអស់អញ្ចឹងទៅនៅសល់ខ្លះអាកូនបញ្ញុថាណែហើយយើងគាត់មានទ្រព្យច្រើនណាស់ហើយបើសិនជាគាត់មានប្រពន្ធចង់គាត់ឲ្យទៅប្រពន្ធចង់ឲ្យអាកូនចង់បានហើយយើងអត់អញ្ចឹងមានតែយើងនឹងទៅជំនុំគ្នាឲ្យគាត់ចែកឲ្យយើងឲ្យថាយើងធានាចាំគាត់ទៅកុំមកជំនុំមែនឪអើយឪឯងចាស់ឲ្យមាត់តែមួយឪឯងបាច់ខ្វល់ឯដីលើដីក្រងទ្រព្យសម្បត្តិអីឲ្យមកកូននេះអស់មកឪឯងចាំទៅរស់ជាមួយកូនណាកូនឲ្យមកចានមកចានក៏ឆ្អែតដែរឪនឹកឃើញតាមកូនអើបើកូនតានាងចាំឪចឹងឪក៏សប្បាយដែរចែកឲ្យកូនអស់ដល់ទៅយូរយូរដបងដបងកូនគេយកមកជូនមែនញោមជូនចោះជូនឡើងប្រាប់ទៅយូរយូរលែងហ្មងអាប្អូនប្រចាំអាបងអាបងប្រចាំអាប្អូនឪអត់អត់ស្គមទៅស្គមទៅយូរយូរក្រទាំងអង្គបបោអត់ទៀតឈឺផងឯងចាស់ខោអាវមកចកេះឆ្អែនៅខ្លួនគួរតែមានទឹកក្តៅទឹកត្រជាក់អាកូនគេរវល់
ដល់អាកូនយកយកយុកូនវាលែងយកមកហើយអាបងប្រចាំអាបងអាបងប្រចាំអាបងឲ្យអត់អង្គបបអង្គុយតបំក្បាលជង្គង់ឯងចាស់បាយក៏គ្មានលុយក៏គ្មានអង្គក៏គ្មានបើកម្លាំងមានទៅទីឈ្នួលគេបើឡើយដើរលែងរួចតែមិនដឹងគេទៅណាអង្គុយមើលតែផ្លូវគេអាក្មេងមួយនោះវាមកសួរថាអ៊ំឯងអ្ហ្មិចក៏កំសត់ម៉េះថាកូនមិនដឹងគុណអីអីចឹងទៅអូអ៊ំឯងធ្វើតាមខ្ញុំអ៊ំឯងរកពីងមួយមកតាហ្នឹងក៏គាត់រកពីងបានមួយយកមកធ្វើម៉េចជីកជីកក្រុមផ្ទះហើយឲ្យគាត់ជួសនោមដែរពេញហើយកប់យកកណាត់ចោមមកតែជាប់ដាក់ក្តារសកត់ទៅលើលុបដីតាហ្នឹងគាត់ខំធ្វើតាមបានលាមួកនោមហ្នឹងមកពីងកប់ក្រុមផ្ទះហើយគាត់ទៅតាមក្មេងហ្នឹងអាក្មេងទៅដើរនិយាយតាមភូមិហីតាហ្នឹងល្បិចណាគាត់ទុកមាសគាត់មកពីងមិនទាន់ឲ្យកូនណាទេគាត់ចង់ពិសោធន៍មើលបើកូនណាដឹងគុណគាត់ឲ្យកូនហ្នឹងបើកូនណាចេះចិញ្ចឹមម៉ែចិញ្ចឹមឪចិញ្ចឹមគាត់គាត់ឲ្យកូនហ្នឹងគាត់ទុកឲ្យកូនហ្នឹងទៅនិយាយទេអាបងអាបងលឺចឹងហ៎អាប្អូនមិនគ្មានដឹងអីទេដឹងតែអញអញដាំបាយដល់ឲ្យឪហើយអាកូនហ្នឹងចេញទៅនិយាយទេអាប្អូនម្ដងទៅនិយាយតែចឹងតាហ្នឹងលឿនល្បិចចកបទុកមាសមកពីងចង់ពិសោធន៍ចិត្តកូនមើលចង់ដឹងកូនណាកតញ្ញូខ្លះអាកូនប្អូនលឺចឹងហ៎អាបងគ្មានដឹងទេដឹងតែអញអញដាំបាយទៅចិញ្ចឹមឪទំនុកបំរុងឪធ្វើធ្វើកូនកតញ្ញូពេលហ្នឹងញោមដល់តែពេលទំនុកបំរុងឪហូបលែងខ្វះចាប់ពីថ្ងៃហ្នឹងទៅបើហូបសបោបានប្រហែលថ្ងៃឪនឹងក៏វាស្លាប់ទៅអាកូននោះវាបែកការដឹងរឿងហើយកុំឲ្យឆ្លោះគ្នារមេចំណែកមកចែកទ្រពនឹងដល់រទៅរឲ្យអ្នកបាននោះបានទៅរបានអាចារ្យមួយប៉ុន្តែមិនអាចារ្យស្រុកយើងទេញោមអាចារ្យស្រុកគេអាចារ្យនោះគាត់មានកំណត់លោកគាត់ថាបើអញទៅចែកមាសវាគួរតែបានចំណែកអញខ្លះដែរហើយចឹងគិតតែមកចេះយកភួយមកជួតក្បាលហេអានឹងតិចស្ទាបមកយកមុងវិញយកមុងមកជួតក្បាលហើយគាត់ស្ទាបពីលើមើលអឺអានេះក៏ផាងប្រហែលមិនឡើយគាត់ក៏ទៅនិយាយប្រាប់កូនកូនថាឥឡូវកូនទាំងអស់ស្ដាប់ខ្ញុំណាកូនស្រីស្រីកាត់ឡៃឈរពីក្រោយកូនប្រុសប្រុសអាកូនប្រុសប្រុសទាំង4នាក់លើកពីងឡើងដាក់លើក្បាលខ្ញុំខ្ញុំរាប់ថា1 2 3ឲ្យចាក់ពីងហ្នឹងបើក្របចាក់អាណាពេញក្បាលខ្ញុំអាហ្នឹងរបស់ខ្ញុំណាហើយអាហោចំមុខកូនណាត្រូវបានកូនហ្នឹងហើយនាំគ្នាធ្វើតាមអាកូនប្រុសប្រុសឈរទាំង4ទិសកូនស្រីស្រីកាត់ឡៃក្បាត់ក្បិននៃកតើតកតើតឈរពីក្រោយប្តីប្រងព្រៀបកើបឈ្នះដៃតាហ្នឹងថាអោលើកពីងដាក់លើក្បាលខ្ញុំហើយលើកដាក់អើប្រំព្រៀបស្រាយមាត់ពីងស្រាយ1 2 3ចាក់ចាក់ពឹបឈូមកលិចពេញមកឈ្នួតក្បាលគាត់ហ្នឹងហោស្រោចចិត្តមកខ្លួនគាត់ខ្ញុំគាត់កប់ប៉ាលជាមួយខែ2ខែឡើងតាយខ្ញុំឲ្យស្អិតចិត្តទាំងអស់តាហ្នឹងចិត្តមុខចិត្តមាត់ចិត្តភ្នែកស្រាប់តែហោវូមកកូនកូនស្រីវាស្អីមិនទាន់គិតមើលឯខ្លាចចាញ់គេគិតតែពីកើបសិនមកកើបហើយបានខ្លះឡើយម្នាក់តែបតាតាហ្នឹងគាត់ធំក្លិនចង់ស្រឡប់បាត់ប្រឹងរើបើកភ្នែកទុយទុយទៅប៉ាន់កូនដៃធំក្លិនគាត់ជេរកូនហ្មងលបលយកកូននោះហ្នឹងប្រកាសជាវាអាកតញ្ញូម៉ែឪវាបានជាមាសពេជ្រខ្លាយជាលីមោះអលីងអញ្ចឹងងើបឡើងទៅរត់លោតទៅទន្លេប្រងទៅអាកូនកូនរាវច្បាច់មើលក្នុងល្អីសិនវាមួទាំងអស់ញោមគិតទៅហើយអញ្ចឹងបានជាគេថានឹងហើយទោសរបស់អាចារ្យព្រោះការលោភលន់ទោសរបស់កូនពីព្រោះតែមិនដឹងគុណម៉ែគុណឪហើយបើសិនជាមកបំរើម៉ែបំរើឪសិនតែមកប្រាថ្នាចង់ចង់បានលៀបសការៈពេលដែលអត់ពីគាត់ទៅគេលោភបាននេះមកអញបានដីនោះបានកេនោះមកអញអញ្ចឹងហើយអញ្ចឹងបានជាគេដាក់ឲ្យកូននឹងត្រូវទទួលបានរង្វាន់អញ្ចឹងទៅចុះប៉ុន្តែឥឡូវយើងនេះអត់ទេញោមណាស់ធ្វើបន្តខែភ្លឺល្អណាស់ជ្រះថ្លាសុទ្ធជូនពរកូនចៅឲ្យរស់ស៊ីមានបានកាត់កាលវិលគុំតិចតិចជុំជាងវែងតរៀងទៅឯញាតញោមលោកយាយលោកតាពុទ្ធបរិស័ទចូលរួមក្នុងទីនេះសូមឲ្យបានសុខឲ្យបានចម្រើនផុតទុក្ខផុតភ័យគ្រោះការចង្រៃទាំងឡាយការជាតិណានាកំឲ្យខ្វាក់កំឲ្យខ្វិនកំឲ្យខ្វងកំឲ្យថ្លង់កំឲ្យកកំឲ្យវល់ទៅនរកប្រែតដេរឆានអសុរកាយឡើយការជាតិណានាឲ្យបានមនុស្សទេវតាដូចសេចក្តីប្រាថ្នាញោមណាការសម្ដែងប៉ុណ្ណេះអេវ៉ាំង